ចង់ដឹងតិចថានេះវគ្គមុនដូចជាអត់មានបានបង្ហាញរបស់បាទអត់បានបង្ហាញចាំនឹងអីដែរលោកគ្រូហ្នឹងហើយចង់ជម្រាបថានៅពេលដែលយើងបានកាក់នេះមួយមកបាទអញ្ចឹងយើងទៅយកលោហៈធាតុជាច្រើនបាទលោហៈធាតុនេះច្រើនមុខណាស់យើងយកមកស្លបាទបាទស្លបញ្ចូលគ្នាអញ្ចឹងដែរយើងស្លរួចហើយបានយើងយកជាដុំពូជាដុំមួយយើងអាចយកមកគឺអាចកិនបញ្ចូលអូនេះដុំថ្មឬក៏អីគ្រូបាទហ្នឹងជាលោហៈធាតុបាទជាលោហៈធាតុបាទហ្នឹងហើយលោហៈធាតុហ្នឹងជាឈ្មោះមួយប៉ុន្តែបើយើងបំបីឈ្មោះតូចតូចទៅវាមានអីខ្លះមាននៅក្នុងហ្នឹងមានទងដែងមានស្ពាន់មានលង្ហិនមានបើយើងនិយាយអស់ថាដូចសម្រិតចឹងបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូបញ្យលតិចមើលថាតើឈើពកហ្នឹងវាមានគុណសម្បត្តិយ៉ាងណាឬក៏គុណវិបត្តិយ៉ាងណាដែរតើតោងជាមួយនឹងឈើពកនេះខ្ញុំបានឮដែរឮព្រះអង្គចន្ទមនីលោកបាទមានធារណិកាអំពីរឿងហ្នឹងដែរបាទឈើពកខ្លះដោយព្រះអង្គចន្ទមនីលោកលើកឡើងអំពីថាតែយើងយល់ទៅទៅវាមានខ្មោចមានព្រាយមានអីនៅតាមជាមួយអញ្ចឹងណាប៉ុន្តែបើនៅក្នុងវិស័យវិទ្យាសាស្ត្រវិញក៏មានផលអាក្រក់ដែរប៉ុន្តែនៅពេលដែលខ្ញុំបានចូលទៅរៀននៅក្នុងមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របូរាណគ្រប់គ្រងដោយក្រសួងសុខាភិបាលពេលនោះគេមានមេរៀនមួយសភៅមួយគេហៅមុខវិជ្ជាមួយគេឲ្យឈ្មោះថាភូតគៀមភូតគៀមវិជ្ជាបាទភូតគៀមវិជ្ជានោះគឺគេនិយាយអំពីគេហៅថាសរីរាង្គរបស់រុក្ខជាតិអាចជំងឺនៅក្នុងពោកឈើនឹងឯងបាទអញ្ចឹងពេលដែលយើងឃើញថាពោកឈើនេះល្អយើងក៏កាត់ដើមឈើហ្នឹងខ្ញុំស្រឡាញ់ពោកឈើណាស់ប៉ុន្តែយើងបាននាំពោកឈើនោះដែលវាតាក់ទងជាមួយនឹងអុកស៊ីតកម្មហ្នឹងជំងឺហ្នឹងចូលទៅហើយក៏អត់ចេញដែរបងដាក់កាក់ចូលមកឥឡូវជាមើលយើងដាក់កាក់ចូលបាទងាយចេញបាទអញ្ចឹងបានបញ្ជាក់ថាកាក់ហ្នឹងវាជួយផ្ដាច់ឈូសកម្មធម្មពលអាក្រក់នៅក្នុងខ្លួនយើងហ្នឹងយើងអាចផ្លាច់ចេញបានបើមិនជឿខ្ញុំក៏អាចយកទៅពិសោធន៍បានខ្លួនឯងមិនគួរនឹងបដិសេធនៅអ្វីដែលខ្ញុំបាននិយាយទេបងប្អូនអាចពិសោធន៍សិនចាំបើពិសោធន៍ឃើញចាំផ្ញើរូបភាពនឹងឲ្យខ្ញុំមើលផងថាតើខ្ញុំធ្វើហ្នឹងវាប៉ិតអត់ឬក៏មិនប៉ិតណាបងប្អូនក៏អាចយល់ថាផ្លែឈើនេះមកពីស្រុកគេបាទចឹងដើម្បីទុកឲ្យបានយូរថ្ងៃនេះដូចយើងបន្លែយើងសុកយើងចឹងណាបាទកាត់ពីព្រឹកទុកដល់ល្ងាចសពូនអស់ហើយបាទអញ្ចឹងយើងអាចពិសោធន៍នឹងឧបករណ៍នេះបានកាលណាវាតាក់ទងជាមួយនឹងសារធាតុគីមីឬមួយគេហៅថាញ៉ាំទៅវាខូចសុខភាពយើងលើកឡើងមកបើសិនជាវាចូលបានន័យថាមានសារធាតុគីមីហើយបាទ033គេអត់សល់0ចាំកាន់ប៉ុណ្្នឹងទេណាខ្ញុំមើលខាងនេះអត់ឃើញបាទជួបបងនេះសល់9បាទនេះអស់ហើយ2បាទ100បាទបងប្អូនដឹងហើយថាយើងខ្មែរយើងបច្ចុប្បន្នយើងគិតថាមានមុនខ្មៅឬក៏មានស្អីរបស់ឲ្យដែលអាក្រក់ហ្នឹងមានន័យថាវានឹងអាចហើមកហោះមកចូលមកមិនដឹងខ្លួនទេបាទអញ្ចឹងឬក៏អ្នកខ្លះនៅឆ្ងាយពីភូមិមួយទៅភូមិមួយអញ្ចឹងទៅថាហ្នឹងជាជំនឿថាគេធ្វើអីដាក់គ្នាអញ្ចឹងណាកាក់ហ្នឹងវាជួយបានគាត់អត់ទៅមានគ្រោះថ្នាក់ទេក៏ប៉ុន្តែមិនដឹងថាមានស្អីគាត់ដូចតែគាត់ឈោគាត់នឹកឃើញអីមួយគាត់ដើរឆ្លងវឹងទៅបាទដើរឆ្លងវឹងទៅប៉ុន្តែនៅពេលដែលយើងពាក់កាក់នេះទៅ
កាក់នេះនៅក្នុងចម្ងាយគោចរឆ្ងាយហ្នឹងមានន័យថាអាចរុញឲ្យគាត់ដែរអញ្ចឹងអាចជួយដល់មនុស្សជុំវិញដែរយើងអ្នកដែលមានហ្នឹងគឺអាចឲ្យភ្ញួយអារម្មណ៍គាត់មួយដូចជួយដាស់សតិជួយដាស់សតិបាទហ្នឹងមានន័យថាធម៌ពលហ្នឹងហើយដែលជួយបាទបាទអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិយាយលោកតាដែលនិយមគាំទ្រនៅភេករបស់ Diamond Media ក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសឿមជំនោបាទសប្តាហ៍នេះយើងអត់មានរឿងរន្ធត់ដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទេដោយសារតែពុកម៉ែបងប្អូនយើងមួយចំនួនគាត់ចង់ដឹងអំពីកត្រៃភពរបស់លោកគ្រូម៉ាប់ដែលជាសិស្សផ្ទាល់របស់លោកអ៊ូសានអញ្ចឹងក្នុងសប្តាហ៍នេះយើងមកលំអិតជាមួយនឹងលោកគ្រូម៉ាប់ទាំងអស់គ្នាពាក់ព័ន្ធទៅនឹងកកពាក់ព័ន្ធទៅនឹងថ្នាំឱសថបុរាណហើយក្នុងនោះកម្មវិធីយើងក៏ភ្ជាប់ជាមួយនឹងបាទពាក់ព័ន្ធទៅនឹងឈើពកដោយសារតែក្នុងក្លីបខ្លះៗព្រះអង្គចន្ទមនីក៏លោកធ្លាប់បានសម្ដែងពន្យល់អំពីគុណវិបត្តិរបស់ឈើពកផងដែរដូច្នេះក្នុងសប្ដាហ៍នេះយើងជួបជាមួយនឹងលោកគ្រូម៉ាប់ដើម្បីបាននៅព័ត៌មានលម្អិតនេះទាំងអស់គ្នាបាទបាទយេសូបាទយេសូបាទបាទសុខទុក្ខយ៉ាងណាដែរលោកគ្រូបាទសុខទុក្ខធម្មតាបងដូចយើងស្រស់ស្រាយយើងមុនបាទអរគុណបាទជាធម្មតាខ្ញុំតែងតែមានសមាធិធ្វើសមាធិនិងវិបស្សនាបាទជាប្រចាំបាទបាទហើយមួយរយៈនេះរវល់ទេលោកគ្រូជាការដែលខ្ញុំនឹងភាកច្រើនជាមួយនឹងបងប្អូនញាតិញោមមួយចំនួនគាត់តែងតែចង់ចូលរួមចង់សួរអញ្ចឹងតែងតែរវល់ខ្លះបាទឃ្លីបកន្លងទៅដែលយើងចេញពាក់ព័ន្ធទៅនឹងកៈហ្នឹងខាងបងប្អូនយើងមានបានតំណែងតំណងមកខ្លះដែរទេលោកគ្រូបាទហ្នឹងហើយចង់ជម្រាបដែរព្រោះនៅក្នុងហ្នឹងគឺច្រើនមែនតើបងប្អូនខ្លះមានពេលខ្លះក៏ខ្ញុំសូមអធិស្ឋានអភ័យទោសដល់បងប្អូនដែរព្រោះពេលខ្លះហ្នឹងក៏យើងឆ្លើយតបអត់ទាន់បាទអញ្ចឹងវាជាលក្ខណៈលំបាកសម្រាប់ខ្ញុំដែរនៅក្នុងការដែលខ្ញុំឆ្លើយទៅព្រោះយើងបានឆ្លើយទៅជួងកាល2-3ថ្ងៃបានឆ្លើយទៅគាត់អញ្ចឹងក៏សូមអធិស្ឋានដល់បងប្អូនដែរបាទមិនមែនរឹកអីលោកគ្រូណាបាទអត់មានរឹកអីទេបាទហ្នឹងហើយប៉ុន្តែដោយសារការឆ្លើយមិនទាន់បាទច្រើនពេកបាទខ្ញុំក៏ចំណុចហ្នឹងក៏សូមខន្តីអភ័យទោសដល់ទស្សនិកជនផងដែរដែលគាត់ឆាតមកខ្ញុំដែរបាទបាទតាម Telegram ដែលកម្មវិធីខ្ញុំបានដាក់ជូនហ្នឹងជួនកាលខ្ញុំអត់បានឆ្លើយភ្លាមទេមួយថ្ងៃ2ថ្ងៃបានឆ្លើយមួយគាត់ប៉ុន្តែភាគច្រើនគឺខ្ញុំតែងតែបញ្ជូនមកខាងជំនួយការរបស់លោកគ្រូនោះឲ្យគាត់រៀបចំបាទតែងតែទទួលបានអញ្ចឹងបាទពេលដែលគេត្រូវការជាវកជាអីចង់ដឹងព័ត៌មានលម្អិតអីហ្នឹងគឺខាងជំនួយការលោកគ្រូនោះបានរៀបចំតាក់ទងទៅខាងគាត់បាទអញ្ចឹងក៏ឃើញថាមានពុកម៉ែបងប្អូនយើងមួយចំនួនគាត់ជាវកហ្នឹងទៅប្រើប្រាស់ដែរហើយនៅក្នុងនោះក៏មានបងស្រីនឹងថាបងស្រីឬក៏ប្អូនស្រីដែរគាត់ក៏បានឆាតមកខ្ញុំក៏ថាកាក់នឹងល្អប្រាប៉ុន្តែល្អយ៉ាងណាយើងអត់ទាន់ដឹងនេះក៏អញ្ជើញគាត់មកដែរអូបាទបាទបាទអញ្ជើញគាត់មកដើម្បីឲ្យគាត់ធ្វើបទបង្ហាញខ្លះថាមុនពេលដែលគាត់ប្រើកាក់ហើយនឹងក្រោយពេលដែលគាត់ប្រើកាក់ហ្នឹងគាត់ទទួលបានផលវិជ្ជមានអីខ្លះហើយនឹងជួបនៅផលអវិជ្ជមានអីខ្លះបាទប៉ុន្តែជាបឋមនេះខ្ញុំចង់បញ្ជាក់ពីខ្លួនខ្ញុំផ្ទាល់ឲ្យលោកគ្រូបាទបាទតាំងពីថ្ងៃដែលខ្ញុំទទួលកាក់លើកទី1ជាមួយលោកគ្រូនោះថ្ងៃទី18វិជ្ជាខែ5បាទខែ5បាទខែ5អាការៈពេលនោះគេសួរខ្ញុំថាថ្មីថ្មីហ្នឹងគេសួរថាបងប្រើកាក់ហ្នឹងទៅមានធ្វើទុកអីអត់ខ្ញុំថាធ្វើទុកធ្វើទុកដោយសារតែខ្ញុំឈឺដសៃបាទពេលដែលប្រើព្រាមហ្នឹងអាដសៃដែលធ្លាប់ឈឺហ្នឹងវាដូចជាឆ្កឹះឆ្កឹះឲ្យយើងមានសកម្មភាពបាទបាទបាទអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់ក្នុងថ្ងៃនេះខ្ញុំមានការចងចាំច្រើនជាងមុនហើយខ្ញុំរៀងមានកម្លាំងជាងបាទជាក់ស្ដែងជាទូទៅការក្រុមការងាររបស់ខ្ញុំគាត់ដឹងថាខ្ញុំថតអត់សូវបានច្រើនទេ
្ញុំឆាប់ហេវឆាប់អស់កម្លាំងកម្លាំងធម្មពលហ្នឹងវាខ្សោយបាទបាទដល់ឥឡូវខ្ញុំមានកាក់ហ្នឹងប្រើដល់12គ្រាប់ដែរលោកគ្រូបានជូននៅខ្ញុំណាខ្ញុំប្រើ2គ្រាប់ទៅឃើញថាកម្លាំងពលាំងហ្នឹងយើងគួសមជាមួយនៅសុខភាពហ្នឹងក៏មិនសូវជាទ្រុឌទ្រោមទេបាទជាការហើយអ្វីដែលកត់សម្គាល់សម្រាប់ខ្លួនខ្ញុំហ្នឹងគឺខ្ញុំមានការចងចាំច្រើនជាងមុនពីមុនខ្ញុំភ្លេចច្រើនបាទឥឡូវហ្នឹងតែពាក់លុយទាំងម៉ានទៅចាំមិនអស់អស់ចាបាទអស់ចាអស់ចាលោកគ្រូមានអីបន្ថែមទេពាក់ព័ន្ធនឹងកាក់ហ្នឹងបាទបាទហ្នឹងហើយចង់ជម្រាបដែរបាទដូចបងបានជាការពិសោធន៍ហើយហើយមាននឹងមានប្អូនស្រីណាម្នាក់ហ្នឹងគាត់នឹងបានប្រើប្រាស់ដែរវាជាការពិតប្រាកដមែនណាបងបាទនៅក្នុងកាក់នេះខ្ញុំក៏ចង់ជម្រាបដែរថាទី1ក្រៅពីជួយទៅលើផ្នែកដូចជាអ្នកខ្លះមានត្រូវអំពើអំពន់មុនខ្មៅឬមួយក៏យ៉ាងណានោះដែលយើងមិនបានដឹងអញ្ចឹងណាគាត់បានដើរទៅទីព្រៃភ្នំអីក៏ដោយអីដោយហ្នឹងគឺយើងអត់បានដឹងថាតើគាត់បានដើរទៅជន់អីរបស់គេឬក៏ប៉ះពាល់របស់គេអញ្ចឹងទៅក៏យើងមានរបស់នេះដាក់តាមខ្លួនក៏ជាការប្រសើរដែរពីព្រោះអាចនឹងធ្វើឲ្យគាត់ហ្នឹងវាមិនមានទៅបញ្ហាជាមួយនឹងពួកមុនខ្មៅពួកអ្វីដែលគេបានប្រើដាក់អញ្ចឹងណាបាទហ្នឹងហើយហ្នឹងគឺថាយើងជួយបានបាទទីពីរនោះតកតងនឹងផ្នែកសុខភាពវិញកាក់នេះអាចជួយដូចបងបានមានប្រសាសន៍អញ្ចឹងថាជួយសម្រួលបាទឈឺសរសៃយើងយកមកដាក់មកចំសរសៃកន្លែងណាមួយអញ្ចឹងណាបាទមានអ្នកជំងឺជាច្រើនហើយគាត់មករោគខ្ញុំហ្នឹងភាគច្រើនគាត់ដូចជាឈឺចង្កេះឈឺអីហ្នឹងណាបាទបាទគាត់តែនយោកៈហ្នឹងមកដាក់នៅចំកន្លែងចង្កេះដាក់តែមកយប់ហ្នឹងគឺក្តៅតែចាប់ដើមក្តៅដូចយើងប្រើភ្លេងកលាប្រើអីយ៉ាងបាទក្តៅហ្នឹងមានពេលខ្លះគាត់បានមកបញ្ជាក់ដែរគាត់ថាក្តៅរហូតដល់ទ្រាំអត់បានខ្លះអលៀកបាទអលៀកសាច់ដកចេញបាទអញ្ចឹងក្នុងកៈនេះគឺមានន័យថាអ្វីដែលចង់ជួយហ្នឹងគឺជួយនៅក្នុងសុខភាពហ្នឹងហ្នឹងសម្រាប់ដែលអ្នកដែលឈឺឆ្អឹងឈឺឆ្អែងសាច់ដុំអីយ៉ាងណាបាទហើយមួយទៀតនៅក្នុងពេលណាដែលបងប្អូនខ្លះដែលគាត់កើតជំងឺមួយចំនួនដែលតាក់ទងជាមួយនឹងសរសៃឈាមតាក់ទងសរសៃបេះខ្លាញ់រុំឯដងអីហ្នឹងគឺបានជួយដែរជួយកាត់បន្ថយមានន័យថាគាត់អាចជួយសម្រួលគាត់ណាបាទឲ្យសរសៃឈាមរបស់គាត់ហ្នឹងដើរស្រួលឡើងវិញព្រោះនៅក្នុងពេលដែលយើងគាត់ដើរហ្នឹងគឺគេងទៅមានអ្នកខ្លះគាត់គេងនឹងអត់បានទេកាលណាសរសៃឈាមយើងរត់អត់ស្រួលយើងគេងអត់លក់ទេបាទបាទគេងមានន័យថាអត់ស្កប់លក់ដែរប៉ុន្តែលក់ទាំងតឹងណាអញ្ចឹងមានពេលខ្លះរសាប់រសាប់សល់ជាងគាត់ហាក់បីដូចជាងើបឡើងគាត់អស់កម្លាំងបាទអ្នកដែលបានប្រើកាក់នេះអាចនឹងឧទាហរណ៍ជាបងវិញបាទខ្ញុំគិតថាបងអាចមានរឿងហ្នឹងដែរពេលដែលបងពាក់មានន័យថាពេលខ្លះបងគេងអត់លក់ដែរជួនកាលការងារច្រើនពេកគេអត់លក់ប៉ុន្តែក៏មិនអស់កម្លាំងដែរបាទមិនមានអស់កម្លាំងទេមិនមានដូចយើងថាធ្លាប់ជាធម្មតាឥឡូវជាក់ស្ដែងដូចខ្ញុំយ៉ាងខ្ញុំអាចបានដេក3យប់ហើយបាទគឺឡាយរវល់នឹងទាំងដែរអត់បានដេកនឹង3យប់ហើយជួបសិស្សគុណច្រើនបាទដល់ពេលអញ្ចឹងប៉ុន្តែនៅតែមានកម្លាំងធម្មតាបាទថ្ងៃនេះបងមកសុភាទៀតក៏នៅតែមានកម្លាំងបាទជាធម្មតាបាទបាទទី3តាក់ទងជាមួយនឹងយើងប្រើទូរស័ព្ទប្រើអីហ្នឹងបងប្អូនដឹងហើយកាលណាយើងដាក់ទូរស័ព្ទទៅនៅលើក្បាលតានេះយើងមើលយើងដាក់ចិត្តអញ្ចឹងយើងគេងក៏វាមានបញ្ហាដែរបាទបាទវាប៉ះពាល់នៅបញ្ហាទី1យើងតាក់ទងជាមួយនឹងអាភ្លើងអា flash blue light របស់វាហ្នឹងកាលណាវាប៉ះនឹងភ្នែកធ្វើឲ្យវាអាវីតាមីននៅក្នុងខួរក្បាលយើងនេះបញ្ហាអញ្ចឹងវាអាចជួយឯងវាកាលណាដែលវាអាចជួយឲ្យយើងនេះបានគឺវាធ្វើឲ្យយើងគេងអត់លក់ឈឺក្បាលបាទបាទនឹងជាតាក់ទងនៅរឿងច្រើនច្រើនទៀតហ្នឹងហើយបងមុននឹងឈានចូលដល់ការពិសោធន៍នេះខ្ញុំចង់ដឹងបន្តិចថានេះល
វគ្គមុនដូចជាអត់មានបានបង្ហាញរបស់បាទអត់បានបង្ហាញចឹងហ្នឹងអីដែរលោកគ្រូហ្នឹងហើយចង់ជម្រាបថានៅពេលដែលយើងបានកាក់នេះមួយមកបាទអញ្ចឹងយើងទៅយកលោហៈធាតុជាច្រើនបាទលោហៈធាតុហ្នឹងច្រើនមុខណាយើងយកមកស្លបាទបាទស្លបញ្ចូលគ្នាអញ្ចឹងដែរយើងស្លរួចហើយបានយើងយកជាដុំពូជាដុំមួយយើងអាចយកមកជាអាចកិនបញ្ចូលអូនេះដុំថ្មឬក៏អីគ្រូបាទហ្នឹងជាលោហៈធាតុបាទជាលោហៈធាតុបាទហ្នឹងហើយលោហៈធាតុហ្នឹងជាឈ្មោះមួយប៉ុន្តែបើយើងបំបីឈ្មោះតូចតូចទៅវាមានអីខ្លះមាននៅក្នុងហ្នឹងមានទងដែងមានស្ពាន់មានលង្ហិនមានបើយើងនិយាយអត់ថាដូចសម្រិតចឹងអូបាទបាទលក្ខណៈហ្នឹងបាទដូច្នេះមុននឹងយើងឈានចូលដល់ការពិសោធន៍កៈនេះបាទដើម្បីដឹងថាកៈនេះវាមានអានុភាពទៅលើអីខ្លះនោះយើងរងចាំវគ្គក្រោយបន្តប៉ុន្តែខ្ញុំចង់ជម្រាបសួរទៅលោកគ្រូពាក់ព័ន្ធទៅនឹងការផ្សំថ្នាំឱសថបុរាណសិនដែលសារតែមានពុកម៉ែបងប្អូនយើងមួយចំនួនក៏គាត់បានផ្ញើតាមរយៈខ្ញុំហ្នឹងឲ្យជួយសួរលោកគ្រូផងថាតើលោកគ្រូដើរតាមលោកអ៊ឺសានអស់រយៈពេលជាច្រើនឆ្នាំហ្នឹងលោកគ្រូមានចេះចាំថ្នាំរូបមន្តផ្សំជាឱសថបុរាណនឹងអីខ្លះដែរអត់ទេលោកគ្រូបាទអរគុណបាទជម្រាបបងថាអ្វីដែលខ្ញុំបានដើរជាមួយនឹងលោកអ៊ឺហ្នឹងអូសថបុរាណហ្នឹងខ្ញុំចេះចាំច្រើនពីព្រោះដោយសារអីនៅក្នុងពីណាដែលរហស្សនាមលោកអ៊ឺជាទេវតាស្ដេចថ្នាំហ្នឹងគឺមានន័យថាលោកចេះច្បាស់បាទបាទប៉ុន្តែជាបច្ចុប្បន្នដោយសារតែយើងស្ថិតនៅក្នុងការគុំគ្រងដោយក្រសួងសុខាភិបាលបច្ចុប្បន្នមានន័យថាយើងធ្វើអីក៏កុំអោយរំលងលើច្បាប់ចឹងកាលណាដែលយើងរំលងទៅលើច្បាប់របស់រដ្ឋដូចជាក្រសួងសុខាភិបាលជាអ្នកដែលឃុំគ្រងទៅលើផ្នែកបញ្ហាសុខភាពសាធារណៈនោះយើងមិនគួរធ្វើអីដោយគ្មានការអនុញ្ញាតទេដូច្នេះហើយទើបខ្ញុំក៏បានទៅចូលនៅក្នុងវគ្គបណ្ដុះបណ្ដាលមួយរបស់ក្រសួងសុខាភិបាលបឋមទៀតអូធ្លាប់បានជើញចូលបណ្ដាលដែរខាងក្រសួងមានបានចេញជាសញ្ញាបត្រអីជូនបាទខ្ញុំទៅសិក្សាហ្នឹងគឺសិក្សាបន្ថែមហ្នឹងនៅក្នុងគេហៅថាមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របូរាណបាទដល់អញ្ចឹងកាលណាយើងទៅសិក្សានៅហ្នឹងយើងបន្ថែមអំពីចំណេះជំនាញដែលយើងបែបបត់មានន័យថាយើងចេះខាងផ្នែកឱសថបូរាណហើយអីហ្នឹងហើយក៏ប៉ុន្តែក៏យើងតែខាននៅតែចូលទៅក្នុងវគ្គបណ្ដុះបណ្ដាលរបស់ក្រសួងសុខាភិបាលបាទទៅក្រសួងសុខាភិបាលគេអាចតែយើងមានន័យថាឲ្យយើងធ្វើការប្រឡងធ្វើការគេហៅថាយកប័ណ្ណពិសោធន៍របស់យើងទៅមើលមានន័យថាឲ្យឃើញទៅបានយើងដឹងថាអ្នកឯងមានកម្រិតនេះជាគ្រូឱសថមែនបាទបាទអញ្ចឹងបានគេអាចចេញទៅ certificate ចេញជាសញ្ញាបត្រឲ្យយើងបានមួយបាទហ្នឹងហើយអញ្ចឹងមានសញ្ញាបត្របាទហ្នឹងហើយមានសញ្ញាបត្រអាចបង្ហាញជូនទស្សនិកជនបាទខ្ញុំនឹងបង្ហាញជូនបាទហ្នឹងហើយកុំឲ្យប្រិមិត្តយើងថាងយើងលោកគ្រូបកស្រាយតែមាត់តែទេហើយអត់មានអីជាអំណះអំណាងបាទបាទបាទនេះបាទនេះបាទបាទអូសញ្ញាបត្រចេញពីក្រសួងសុខាភិបាលបាទបាទខាងកាមេរ៉ាយើងចាប់យកចិត្តតិចមកបាទបាទនឹងជារបស់លោកគ្រូម៉ាក់ណាបាទអរគុណណាលោកគ្រូបាទអញ្ចឹងខាងក្រសួងក្រោយពីចេញសញ្ញាបត្រជូនលោកគ្រូមកហ្នឹងខាងក្រសួងគាត់មានចង់បានអីដែលលោកគ្រូរៀបចំដោយខ្លួនឯងផ្ទាល់ទេពាក់ព័ន្ធទៅនឹងឆ្នាំហ្នឹងហើយបងខ្ញុំក៏ចង់ជម្រាបដែរព្រោះតាមពិតក្រសួងសុខាភិបាលជាក្រសួងដែលល្អណាស់បាទក្នុងការជួយដល់គ្រូឱសថបុរាណពីព្រោះចេះនៅក្នុងឆ្នាំឱសថបុរាណមួយចំនួនដូចជាខ្ញុំបានចេះពីលោកអ៊ៅមែនក៏ប៉ុន្តែឆ្នាំខ្លះពុលបាទបាទជាប្រភេទខ្លះពុលអញ្ចឹងយើងអត់ដឹងថារុក្ខជាតិហ្នឹងឯងវាមានថាសារជាតិពុលអីទេបាទ
កាលណាបើយើងបានទៅសិក្សានៅក្នុងក្រសួងសុខាដែលមានន័យថានៅក្នុងមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណមានន័យថាគេប្រាប់យើងបាទថាឆ្នាំនេះវាមានសារធាតុនេះឆ្នាំនេះវាមានសារធាតុនេះអញ្ចឹងខ្លះវាអាចពុលខ្លះវាធ្វើឲ្យយើងខូចថ្លើមថាយើងធ្វើខូចកលៀនអីអីហ្នឹងយើងទៅមើលបាទអញ្ចឹងកាលណាដែលយើងមើលនឹងហើយដែលមានន័យថាក្រសួងគេចង់ឲ្យយើងដើរស្របជាមួយទិសរបស់រដ្ឋាភិបាលដែលគេចង់បានមានន័យថាគេចង់ឲ្យគ្រូខ្មែរជាមួយនឹងវិស័យឱសថបុរាណជាមួយនឹងវិស័យវិទ្យាសាស្ត្រសម័យនេះក៏ដើរទន្ទឹមគ្នាដែរពីព្រោះប្រទេសគេផ្សេងផ្សេងក៏ដើរហើយហើយបាទអញ្ចឹងគេក៏ចង់ឲ្យប្រទេសកម្ពុជាយើងក៏ដើរដូចគ្នាដែរពួកក្រសួងសម័យក្រសួងក៏លោកចង់ធ្វើបែបហ្នឹងដែរបាទអញ្ចឹងហើយបានខ្ញុំទៅសិក្សាហ្នឹងដើម្បីឲ្យយើងបានចំណេះជំនាញហ្នឹងដែលយើងប្រកបទៅដល់គេហៅថាក្រិតក្រមមួយហើយក៏មានគេហៅថាស្តង់ដាណាបងបាទស្តង់ដាហ្នឹងបទដ្ឋានត្រឹមត្រូវដើម្បីឲ្យយើងក្នុងការផ្សាយផ្សំអសុនហ្នឹងมันអាចឲ្យយើងហ្នឹងចេះតែធ្វើហើយធ្វើឲ្យខូចដល់ទៅគ្រូខ្មែរដតីឬក៏ធ្វើឲ្យខូចទៅដល់មុខមាត់របស់លោកឪបន្ថែមផងបើសិនជាតេតងនឹងលោកឪជាទេវតាសាសនាមែនយើងមិនគួរតែធ្វើអ្វីដែលគ្មានការអនុញ្ញាតទេព្រោះទោះបីជាយើងចេះក៏ដោយបាទធ្វើណាមួយនោះក៏យើងត្រូវមានការពិសោធន៍ណាដើម្បីឲ្យវាស្របទិសជាមួយនឹងរដ្ឋាភិបាលជាមួយនឹងក្រសួងសុខាភិបាលដែរតែបងមានគម្រោងចង់បង្កើតឬក៏ចង់ផលិតជាឱសថបុរាណដើម្បីដាក់នៅលើទីផ្សារដែរទេជាអរគុណបងជាអ្វីដែលខ្ញុំចង់បាននោះមានន័យថាក្នុងហើយជាហេតុផលបងខ្ញុំចង់បានតាំងពីដើមមកហើយបាទពួកខ្ញុំចង់ឲ្យបងប្អូនទាំងអស់ហ្នឹងគឺចូលរួមថែរក្សាគេមរតកឱសថបុរាណរបស់លោកឪដែលជាទេវតាសាច់ឆ្នាំហ្នឹងក៏ខ្ញុំចង់ចែករំលែករឿងនេះដែរបាទប៉ុន្តែឥឡូវនេះដោយសារតែខ្ញុំមិនទាន់ជាមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងហ្នឹងទេក៏ប៉ុន្តែក៏ខ្ញុំនឹងព្យាយាមធ្វើថ្ងៃណាមួយខ្ញុំនឹងធ្វើឲ្យបានដោយសារតែការដែលផលិតមួយអញ្ចឹងយើងទីមទាឲ្យមានចំណេះចំណាញពិតប្រាកដមួយបាទអ្វីដែលយើងមានហើយយើងទៅរកវត្ថុធាតុដើមយើងចេញពីការរកវត្ថុធាតុដើមហើយយើងទៅមានការអនុញ្ញាតពីច្បាប់របស់ប្រទេសយើងដែរបាទប៉ុន្តែក្នុងលក្ខណៈត្រង់ត្រីតូចឯងបងមាននេះសប្តាហ៍ថ្ងៃបើសិនជាមានលោកយាយលោកតាខ្លះដែលគាត់ចង់ជឿណាឬក៏ត្រូវការចាំបាច់ក្នុងឆ្នាំលោកគ្រូមានជាលក្ខណៈត្រង់ត្រីតូចដែរទេសប្តាហ៍ថ្ងៃខ្ញុំបានធ្វើហ្នឹងប៉ុន្តែភាគច្រើនខ្ញុំមិនបានលក់ទេបាទតែតែចែកជូនតែម្ដងបាទមិនបានលក់បានដូរទេព្រោះយើងធ្វើទៅដោយសារតែបច្ចុប្បន្នហ្នឹងមានសប្បុរសដែរបាទបាទសប្បុរសផ្សេងផ្សេងហ្នឹងគេស្រឡាញ់អំពីវិស័យឱសថបុរាណហ្នឹងខ្លះក៏ជាគេជាទៅគេក៏ផ្ញើថវិកាហ្នឹងឲ្យខ្ញុំទិញឬក៏ឲ្យទៅរោដើមឈើហ្នឹងបន្តទៀតយើងធ្វើបន្តទៀតឲ្យជូនដល់អ្នកក្រោយទេបាទអ្វីដែលឲ្យខ្ញុំលក់ខ្ញុំអត់បានលក់ដូរទេបច្ចុប្បន្នហ្នឹងណាបាទមួយទៀតពាក់ព័ន្ធនឹងការផ្សំថ្នាំឱសថបុរាណមានឫសឈើមើមឈើដើមឈើហ្នឹងគ្រប់ការផ្សំរបស់គ្រូទាំងអស់ហ្នឹងវាអាចខុសខុសគ្នាដែរទេហើយមួយទៀតការប្រើហ្នឹងវាអាចប៉ះពាល់ដល់សុខភាពដែរទេបើសិនជាយើងផ្សំអត់ត្រូវរឿងហ្នឹងវាបានកើតឡើងយូរហើយបាទបាទកើតឡើងហ្នឹងកើតឡើងយ៉ាងម៉េចកើតឡើងថាទី1គ្រូបុរាណភាគច្រើនខ្ញុំសូមអធិស្ឋាននិងសូមអភ័យទោសដល់បងប្អូនដែលជាគ្រូឧសតបារាំងទាំងឡាយខ្ញុំនិយាយនេះក្នុងមិនមែនហេតុផលអីដែលខ្ញុំចង់យកចំណេញមកខ្ញុំទេប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់ជូនដែរបងប្អូនថាមានគ្រូឧសតបារាំងមួយចំនួនខ្លះគាត់អត់មានជំនាញច្បាស់លាស់ទេខ្លះក៏គាត់បានគិតថាខ្ញុំហ្នឹងអីសីឲ្យខ្ញុំតាំងសមាធិទៅបានខ្មោចឲ្យអញ្ចឹងណា
អញ្ចឹងយើងរកលក្ខណៈច្បាស់ទាត់ឃើញពីពួកឆ្នាំកាលណាដែលរូបមន្តដូចគ្នាឆ្នាំដូចគ្នាក៏ប៉ុន្តែយើងត្រូវមានការថ្លឹងបាទថ្លឹងគាត់ថាឆ្នាំនេះគេយកដើមគេយកឫសគេយកមេគេយកស្លឹកអញ្ចឹងគេមានតាមហ្នឹងឧទាហរណ៍ថាបាទដើមមានពេលខ្លះដើមខ្លះគេអត់យកដើមហ្នឹងទេគេយកឫសបាទដើមដូចគ្នាបើថាឧទាហរណ៍ថាដើមតបាយចុះបាទដើមតបាយវាតកតងនឹងឆ្នាំឈឺថ្មិញបាទបាទអញ្ចឹងគេអត់យកគេអត់យកសបកទេគេយកឫសយកមកដាំដើម្បីបៀមទៅស្ពុលមាត់ទៅវាបាត់ឈឺថ្មិញដែរអញ្ចឹងបើអ្នកខ្លះគាត់ថាឆ្នាំឈឺថ្មិញគាត់ទៅយកស្លឹកតបាយស្លឹកតបាយវាទៅរឿងឆ្នាំរៀកបាទបាទអញ្ចឹងគាត់វាខុសគ្នាអញ្ចឹងគាត់ថាសាប់ដាក់ទៅថាគាត់ឈឺថ្មិញទៅឲ្យបៀមស្លឹកតបាយអត់ជាអញ្ចឹងវាខុសអញ្ចឹងណាអញ្ចឹងបានថាតោះតែយើងមានចំណេះចំណាញច្បាស់លាស់ដែរអញ្ចឹងអរគុណណាស់លោកគ្រូពាក់ព័ន្ធតាមឆ្នាំអញ្ចឹងចំណុចដែលពាក់ព័ន្ធនឹងឆ្នាំនេះលោកគ្រូមានអីបន្ថែមទេចំណុចនឹងឆ្នាំនឹងខ្ញុំសូមឲ្យបងប្អូនដែលជាអ្នកប្រកបនៅអាជីវកម្មផ្នែកឱសថបុរាណទាំងឡាយគូតែធ្វើអីមួយបងប្អូនអាចជួយកិត្តមានន័យថាយើងជួយមនុស្សដោយផ្លូវធម៌បាទមិនចង់ឲ្យបងប្អូនដើម្បីឃើញលួយបងប្អូនចេះតែនឹកឃើញថាធ្វើនេះធ្វើនោះហើយធ្វើឲ្យប៉ះពាល់ដល់សុខភាពសាធារណៈជាដើមដូចជាអ្នកខ្លះបានយកថ្នាំឱសថមួយចំនួនជាឱសថបុរាណយកថ្នាំពេទ្យលាយទៅដើម្បីឲ្យញ៉ាំបាយបានអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់វិស័យមានន័យថាឱសថបុរាណរបស់ខ្មែរយើងជាបរមបុរាណរបស់យើងក៏មានដែរដោយសារតែហេតុផលនៃការយើងចង់បានលួយនោះវាធ្វើឲ្យយើងភាគច្រើនយើងមិនបានប្រគួតប្រជែងជាមួយនឹងបរទេសបានទេបច្ចុប្បន្នហ្នឹងហើយគ្រូខ្មែរបុរាណមួយចំនួនបើសិនជាអស់លោកគិតថាចង់បានចំណេះចំណាញពិតប្រាកដគួរតែទៅចូលសិក្សាវគ្គខ្លីៗរបស់ក្រសួងសុខាភិបាលនៅមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណបាទទៅយើងអាចបានចំណេះចំណាញហ្នឹងពិតប្រាកដបាទបាទចំណុចចុងក្រោយនៃឆ្នាំនេះខ្ញុំចង់ដឹងថាចំណេះដែលលោកគ្រូចេះពីលោកអ៊ើមកហ្នឹងពាក់ព័ន្ធទៅនឹងរោគអីដែរឆ្នាំអសត់បុរាណបាទហ្នឹងហើយចំណេះចំណាញរបស់លោកអ៊ើភាគច្រើនលោកអ៊ើជាអ្នកពូកែខាងឆ្នាំមរិញបាទមរិញមហារាជបាទបាទពួកមហារាជលោកអ៊ើពូកែបាទបាទប៉ុន្តែលោកអ៊ើពូកែដល់ទៅរោគដែលគេមើលមិនជាថាថែមទៀតផងបាទបាទបាទរោគជំងឺនោះហើយអ្វីដែលលោកអ៊ើបានធ្វើនោះលោកអ៊ើព្យាបាលគេហើយបាទបាទអញ្ចឹងមានន័យថាឆ្នាំដែលលោកប្រកែគឺភាគច្រើនមរិញហ្នឹងគឺខ្លាំងជាងគេអញ្ចឹងខ្ញុំនិយាយអំពីមរិញហ្នឹងបន្ទាប់មកទៀតរឿងផ្ទះតោងនិងក្ពះពូវៀនហ្នឹងវាជារឿងធម្មតាទេមានន័យថាមកជួនេះគឺធម្មតាទេបាទឆ្នាំហ្នឹងគឺមានន័យថាគាត់ប្រើហ្នឹងគឺស័ក្តិសិទ្ធិដែរបើយើងអ្នកប្រើហ្នឹងណាបាទបច្ចុប្បន្នខ្ញុំបានធ្វើឲ្យឆ្នាំហ្នឹងបាទអញ្ចឹងចាំមើលបងអាចយកទៅពិសារបានព្រោះខ្ញុំធ្វើមិនបានយកទៅលក់ទេប៉ុន្តែតែខ្ញុំជម្រាបជូនពីមុនមកអញ្ចឹងថាញាតិញោមខ្លះគាត់ចង់បានគឺយើងក៏ឲ្យគាត់តែគាត់ជូនគាត់ទៅណាបាទប៉ុន្តែយើងបានថាវិការមកអ្នកផ្សេងក៏គេជួយមកគេផ្ញើមកលោកគ្រូហើយខ្ញុំសូមជូនលោកគ្រូ 20,000 100,000 ឬក៏ប្រមាណ10,000អញ្ចឹង 2-30,000 អញ្ចឹងទៅគេកិនធ្វើទៅផ្សំទៅបាទតែប៉ុណ្ណឹងទេបាទប៉ុន្តែយើងសង្កេតមើលជាក់ស្ដែងអ្នកជំងឺនាពេលបច្ចុប្បន្នហ្នឹងច្រើននៅតសៃបាទបាទតសៃក្ពះពោះវៀនបាទហើយនឹងមួយទៀតនឹងគេអត់លក់បាទយកមកគឺគេអត់លក់ច្រើនដែរបាទហ្នឹងព្រោះប្រហែលជាគាត់ទៅពាក់លុយគេច្រើនដល់ជាពាក់ច្រើនគិតច្រើនណាស់លោកគ្រូបាទហ្នឹងហើយអញ្ចឹងអាហ្នឹងក៏មានតែឆ្នាំហ្នឹងគ្រូណា
បាទហ្នឹងហើយយើងមានអាចជួយដែរប៉ុន្តែបើសិនជាយើងតាក់ទោនឹងគួរតែប្រើនេះបងបាទប្រើកាក់វិញណាបាទយើងប្រើទៅយើងអាចជួយដែរជួយឲ្យគាត់គ្រប់គ្រងអារម្មណ៍គាត់បានបាទអញ្ចឹងពាក់ព័ន្ធនឹងឆ្នាំយើងសូមស្លេះបណ្ដឹងសិនចុះក្រែងលោចាំមើលវគ្គក្រោយក្រែងលោមានបាទបាទខ្ញុំនឹងបញ្ជាក់ជូនបងនៅក្នុងអំពីរបៀបធ្វើឆ្នាំហ្នឹងបាទបាទអញ្ចឹងយើងឈានចូលដល់ចំណុចមួយទៀតពាក់ព័ន្ធនឹងឈើពកដោយសារតែក្នុងឃ្លីបមុនដែលខ្ញុំយកវីដេអូទៅផុសនៅក្នុងប្រព័ន្ធ YouTube ក៏ដូចជា Page របស់ Diamond Media កាលហ្នឹងដោយសារតែខ្ញុំឃើញការពិសោធន៍នឹងការបញ្យលរបស់លោកគ្រូមុនពេលថតហ្នឹងវាល្អពេកបាទអញ្ចឹងបានជាខ្ញុំសម្រេចចិត្តថាថតដាក់ទូរស័ព្ទបន្តិចចុះដើម្បីបង្ហាញដល់ទស្សនិកជនឲ្យគាត់បានឃើញថាវាមានចំណុចល្អល្អច្រើនពាក់ព័ន្ធទៅនឹងកាក់ពាក់ព័ន្ធទៅនឹងការពិសោធន៍ប៉ុន្តែក្នុងនោះក៏យើងបានវិភាគសាគ្នាក្រៅផ្លូវការមួយដែរពាក់ព័ន្ធទៅនឹងឈើពកហើយនឹងខ្នាយខ្នាយហើយនឹងចែប៉ុន្តែខ្នាយចែហ្នឹងលោកគ្រូបានបកស្រាយណានៅតែឈើពកទេអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូបញ្យលតិចមើលថាតើឈើពកហ្នឹងវាមានគុណសម្បត្តិយ៉ាងណាឬក៏គុណវិបត្តិយ៉ាងណាដែរបាទអរគុណបាទគុណខ្ញុំនឹងជម្រាបដល់បងប្អូនតកថាតកតងជាមួយនឹងឈើពោកនេះខ្ញុំបានលើកដែរលើព្រះអង្គចន្ទមនីលោកបាទមានធារណិកាអំពីរឿងនឹងដែរបាទអញ្ចឹងតាមពិតទៅខ្ញុំនិយាយនេះមិនមែននៅក្នុងន័យដែលខ្ញុំជួយការពារទេបាទមានន័យថាព្រះអង្គមានធារណិកានោះយើងមិនមែនថាអូដោយសារតែខ្ញុំចូលមកក្នុងកម្មវិធីរាត្រីរន្ធត់ប្រកបជាខ្ញុំនិយាយរឿងនេះបាទក៏មិនមែនឬមួយក៏ក្នុងកិច្ចការងារណាដើម្បីខ្ញុំយកល្បីភាពល្បីបានរបស់ខ្លួនក៏យករឿងហ្នឹងមកទាញថាល្អអញ្ចឹងក៏មិនមែនដែរប៉ុន្តែខ្ញុំក៏សូមជម្រាបដល់បងប្អូនថារឿងនេះជារឿងពិតបាទជារឿងពិតតកតូននឹងគុណវិបត្តិបាទខ្ញុំមិននិយាយអំពីផ្នែកបុរាណទេបាទមានន័យថាឈើពោខ្លះដោយព្រះអង្គចន្ទមនីលោកលើកឡើងអំពីថាតែយើងយកទៅទៅវាមានខ្មោចមានព្រាយមានអីនៅតាមជាមួយអញ្ចឹងណាបាទប៉ុន្តែបើនៅក្នុងវិស័យវិទ្យាសាស្ត្រវិញក្នុងវិទ្យាសាស្ត្រវិញពោកនេះក៏មានផលអាក្រក់ដែរចំពោះបងប្អូនមានន័យថាពេលខ្លះយើងមើលអត់ឃើញទេពីដើមខ្ញុំក៏ជឿទៅលើក្នុងដែរមានន័យថាអីស្រឡាញ់ដែរស្អាតបាទធ្វើទៅស្អាតប៉ុន្តែនៅពេលដែលខ្ញុំបានចូលទៅរៀននៅក្នុងមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណដែលគ្រប់គ្រងដោយក្រសួងសុខាភិបាលពេលនោះគេមានមេរៀនមួយសភៅមួយគេហៅមុខវិជ្ជាមួយគេឲ្យឈ្មោះថាភូតគៀមភូតគៀមវិជ្ជាបាទភូតគៀមវិជ្ជានោះគឺគេនិយាយអំពីគេហៅថាសរីរាង្គរបស់រុក្ខជាតិដូចមនុស្សចាស់បាទអញ្ចឹងគេនិយាយអំពីថាស្លឹកវាមានតួនាទីអីដើមឈើទាំងមូលនឹងសបកមានតួនាទីអីឬមានតួនាទីអីអញ្ចឹងដល់ពេលកាលណាគេបញ្យលរឿងយើងនឹងមកយើងគ្រាន់តែមើលយើងដឹងថារុក្ខជាតិដើមឈើដូចមនុស្សចាំដូចរាងកាយមនុស្សបាទដូចមនុស្សគឺមានន័យថាមានសរសៃឈាមដូចគ្នាបាទសរសៃឈាមនៅក្នុងហ្នឹងគេឲ្យឈ្មោះថាមានគេហៅថាសរសៃបោះនិងសរសៃលីបៀសរសៃបោះនិងសរសៃលីបៀអញ្ចឹងវាមានអាមួយនាំរុក្ខរស់ពីឫសទៅចិញ្ចឹមស្លឹកចិញ្ចឹមផ្លែអាមួយទៀតទាញពីគេហៅថាពី chlorophyll មានន័យថារស្មីសញ្ញោគធម្មពលរបស់ព្រះអាទិត្យចូលមកក្នុងឫសវិញអញ្ចឹងនៅពេលដែលទាញចូលទាញឡើងនឹងដោយសារសរសៃស
រសៃឈាមរបស់ដើមឈើនោះឯងអញ្ចឹងចង់ជម្រាបដល់បងប្អូនថានៅពេលដែលដើមឈើនោះមានបញ្ហាឈឺដោយយើងចាបាទបាទឈឺដូចគ្នាអញ្ចឹងកាលណាដើមឈើនោះមានបញ្ហាមានជំងឺដើមឈើនឹងចាប់ផ្ដើមសរសៃរុករស់ឬក៏សរសៃឈាមនឹងវារត់អត់ដងអញ្ចឹងវាបុកទៅប៉ះនៅកន្លែងណាមួយនៅពុកកន្លែងណាមួយអញ្ចឹងវាចេះតែពុកធំបុកធំបុកធំទៅកន្លែងទៅនឹងមានន័យថាមានន័យថាវានាំទៅដូចថាជាតិវិទ្យុសកម្មអីកន្លែងណាដែលវាឈឺគឺវាមានអុកស៊ីតកម្មកន្លែងហ្នឹងវាធ្វើឲ្យកន្លែងហ្នឹងវាចេះតែប៉ោងទៅប៉ោងទៅណាណាអញ្ចឹងកាលណាវាប៉ោងមែនតើទៅនឹងយើងទាំងអស់គ្នាក៏អាចគិតបានដែរឧទាហរណ៍ថាមនុស្សយើងពោកកចាបាទបងយល់ថាតើមនុស្សពោកកមានសុខភាពល្អឬមួយក៏មានជំងឺតើហើយជាមានបញ្ហាអីបាទហ្នឹងហើយបាទយើងពោកនៅលើដៃពោកនៅលើកន្លែងណាមួយបងប្អូនអាចអាចដែលបងប្អូនដែលកំពុងមានបញ្ហាហ្នឹងបងប្អូនអាចដឹងហើយទៅពេទ្យពេទ្យថាមានជំងឺហើយបាទអញ្ចឹងកន្លែងទៅហ្នឹងឲ្យពេលកណាមានជំងឺហ្នឹងឲ្យគេហៅថាអុកស៊ីតកម្មកើតឡើងកន្លែងហ្នឹងហើយអញ្ចឹងមានជំងឺហើយវាអាចទៅជាជំងឺមហារីកវាអាចជាជំងឺអីមួយទាំងអស់សុទ្ធតែជាជំងឺតិចឬតិចឬក៏ច្រើននៅពេលដែលដើមឈើក៏ដូចគ្នាដែរអញ្ចឹងកាលណាដែលពេលវាជំងឺហ្នឹងទៅដល់ពេលដែលវាអាយុចាស់កាលណាទៅជំងឺសួរថាវាទៅណាអត់វានៅហ្នឹងបាទជំងឺវានៅក្នុងពោកឈើហ្នឹងឯងបាទអញ្ចឹងពេលដែលយើងឃើញថាពោកឈើនេះល្អយើងក៏កាត់ដើមឈើហ្នឹងយកមកធ្វើជាគ្រឿងសង្ហារឹមធ្វើអីស្រឡាញ់របៀបជាខ្ញុំស្រឡាញ់ពោកឈើណាពលដែរយើងបាននាំពុកឈើនោះដែលវាតាក់ទងជាមួយនឹងអុកស៊ីតកម្មហ្នឹងជំងឺហ្នឹងចូលទៅហើយអញ្ចឹងប៉ុន្តែបើខ្មែរបុរាណយើងដោយព្រះអង្គចន្ទមនីលោកលើកឡើងអញ្ចឹងថាខ្មែរបុរាណពីដើមមិនដឹងថាបរិយលផ្នែកវិទ្យាសាស្ត្រយ៉ាងម៉េចបាទបាទតើអ្នកណាមកបរៀនអំពីយើងស្ដៅជាទៅឃើញថាដើមឈើមានសេរីរៀងដែរវាអត់មានអញ្ចឹងលោកក៏ប្រាប់ថាហាមទៅការហាមនោះជាការប៉ັດពេលណាដែលយើងយកដើមឈើនោះអាយកមកដាក់នឹងផ្ទះអញ្ចឹងពេលដែលផ្ទះយើងដាក់នៅយប់ឡើងវាអត់ទៅណាទេសារៀនវិទ្យុសកម្មនឹងជំងឺនឹងវាផ្សាយចេញទាំងអស់បាទវាផ្សាយនៅរលកសញ្ញារបស់វានឹងវាផ្សាយមកកាន់យើងហើយអញ្ចឹងកាលណាវាផ្សាយរលកសញ្ញាមកប៉ះនឹងយើងយើងមានអារម្មណ៍មួយហ่ะយើងអត់ដឹងថាស្អីគេកាត់ឡើងហើយអញ្ចឹងអារម្មណ៍បើតាក់ទងនៅវិទ្យាសាស្ត្រមានន័យថាធ្វើឲ្យយើងទៅសាយឈាមបេះដូងរបស់យើងដើរមិនស្រួលរុញឈាមអត់ស្មើធ្វើឲ្យយើងគេងមិនបានលក់ដូចទូរស័ព្ទចឹងមានន័យថាវាជាអីជាវិធុសកម្មមួយដែលយើងយកមកស្មើនឹងយើងយកគ្រឿងអេឡិចត្រូនិកមួយមកដាក់អញ្ចឹងយើងចាប់ផ្ដើមឈឺអត់ដឹងមុខហើយអញ្ចឹងយើងក៏ចាប់ផ្ដើមទៅរោះបាទទៅរោគ្រូទៅរោអេទូទាយមើលថាម៉េចបានមកអញ្ចឹងជាជាក់ស្ដែងគឺថាគ្រូកាលណាយើងទៅរោគេគេមានឱកាសអញ្ចឹងគេថាខុសនេះខុសនោះតើទី1ប៉ុន្តែពីដើមដើម្បីបន្លាចកុំឲ្យយករបស់នឹងមកដាក់ផ្ទះគឺវាមានខ្មោចមែនបាទបាទដើម្បីហាមមិនឲ្យយកចូលផ្ទះទេរបស់នោះតាមពិតរបស់នោះគេមិនយកយកចូលទៀតទេប៉ុន្តែយើងចេះតែស្រឡាញ់ហើយអ្នកខ្លះក៏បានតវ៉ាជាមួយនឹងព្រះធិរៈដែរថាឥឡូវយើងមិនស្រឡាញ់ទៅប្រទេសជិតខាងអស់ហើយយើងចេះផ្សព្វផ្សាយទៅគឺថារបស់ទៅគេអស់ហើយបាទបាទអញ្ចឹងខ្ញុំគិតថាតាមពិតបើសិនជាយើងឃើញអំពីរចនាបថផ្សេងៗដូចជាគេធ្វើតុបតែងលម្អគ្រឿងសង្ហារឹមដូចមកពីប្រទេសដទៃដូចជាចិនដូចជាស្អីស្អីអញ្ចឹងបងប្អូនគួរតែសិក្សាមើលរបស់ហ្នឹងគេគ្រាន់តែជា feel បាទគេផ្ដិតយកគេយកឈើខ្លាំងខ្លាយទេបើគេយកមកផ្ដិតអីឲ្យវាដូចកាយឈើអញ្ចឹងទៅអញ្ចឹងគេដាក់ទេហត់មានអីទេបាទត
តែយើងយល់របស់ប៉ិតយកមកធ្វើបាទកន្លែងទៅហ្នឹងបាទខ្ញុំគិតថាចំណុចនេះវាមានភាពល្អិតសង្ឃុំតិចបាទអ្នកស្ដាប់ទៅអាចនឹងបងប្អូនយើងស្ដាប់ទៅខ្លះអាចនឹងមិនយល់ណាលោកគ្រូបាទពាក់ព័ន្ធទៅនឹងឈើដែលវាមានជំងឺហើយយើងយកមកដាក់ក្នុងផ្ទះវាអាចបង្កើតជាបញ្ហាលោកគ្រូមានកលឹះអីពិសេសជាងនឹងតិចអាចបញ្យល់បានបាទតកតងជាមួយនឹងគឺទី1បងប្អូនអាចយកឈើដែលឈើពោកដែលខ្លំអីដែរបងប្អូនអាចយកមកលើដៃយើងយើងយកមកដាក់លើបាតដៃយើងមកហើយយើងក្តាប់ទៅមួយសន្ទុះដៃរបស់យើងនឹងប្រតិកម្មហើយគឺចាប់ដើមមានក្រហមឬក៏អាចរលនៅក្នុងតំបន់ដៃហ្នឹងអញ្ចឹងកន្លែងទៅហ្នឹងយើងអាចបង្ដឹងបាទបាទហ្នឹងមានន័យថាកន្លែងយើងយកមកដាក់យើងយកដាក់ខ្លួនយើងក៏បានដែរព្រោះយើងដាក់ទៅកន្លែងហ្នឹងរលហើយបាទកន្លែងហ្នឹងតែជាយើងអាចពិសោធន៍បានបងប្អូនអាចពិសោធន៍បានបាទបាទកន្លែងទៅហ្នឹងអត់មានប្រាកដទេពីព្រោះយើងកាន់ហ្នឹងគឺឆ្លងជំងឺហើយមានន័យថាជំងឺពីរុក្ខជាតិមកកាន់មនុស្សបាទបាទប៉ុន្តែគាត់ថាវាមិនមែនឲ្យយើងនឹងខ្លាយដូចជាអ្នកជំងឺដូចមនុស្សឆ្លងនឹងមនុស្សទេបាទក៏ប៉ុន្តែអានោះជារលកសញ្ញាមួយដែលมันល្អកាលឡើងអញ្ចឹងអាចធ្វើឲ្យយើងនឹងយប់នឹងគាត់កាន់ហើយយើងមានបញ្ហាដែរបាទទីមួយគេអាចលក់បាទទី2អាចនឹងមានស្អីមួយព្រឺសបល់ព្រឺអីនេះពីគាត់ដោយសារអីរលកសញ្ញានឹងវាបញ្ជូនទៅខាងខ្លួនយើងបងប្អូនអាចសាកបានទាំងអស់បើតាមបទពិសោធន៍របស់បងដែរដើរតាមលោកឪហ្នឹងលោកឪមានដែរធ្លាប់ដំណើររឿងហ្នឹងដែរខ្លះដែរទេបងលោកឪគាត់តែងតែបាទហ្នឹងហើយខ្ញុំចង់ជម្រាបដែរពួកដើរជាមួយលោកឪពេលមានពេលខ្លះយើងសម្រាកនៅក្នុងព្រៃហ្នឹងយើងតែងតែឈប់នៅតាមដើមឈើបាទធំធំខ្ពស់ខ្ពស់ប៉ុន្តែលោកតែងតែឲ្យមើលដែរបាទគាត់ថាមើលដើមឈើណាដែលពុំមានពោកឈើអូបាទគាត់ថាដើមហ្នឹងក៏ណាដើមហ្នឹងវាមានព្រៃមានអីគេនៅអញ្ចឹងណាបាទអញ្ចឹងគាត់តែងតែបញ្យលដែរបញ្យលតាក់ទងជាមួយថាកាលណាបើសិនជាមានដើមឈើពោកកាន់តែធំយើងនៅមិនបានទេកន្លែងនេះបើសិនជាយើងមិនមានរត់មានអីទេយើងប្រកាសជាយើងដេកហ្នឹងយើងរត់ចេញទាំងយប់ហើយអញ្ចឹងក៏ប៉ុន្តែបច្ចុប្បន្នដែលជាបងប្អូនខ្លះអាចជឿនិងខ្លះមិនជឿព្រោះលិសានេះយើងរោពោកនឹងអត់ឃើញទេព្រោះគេកាប់អស់ហើយបាទកាប់ដាក់ផ្ទះអស់ហើយបាទកាប់ដាក់ផ្ទះអស់ហើយអញ្ចឹងយើងទៅរកដើមឈើធំធំហ្នឹងមិនសល់ទេតែឃើញតែតិចក៏អស់ដែរបាទខ្ញុំមើលឃើញក្នុងខមមិនខ្លះគាត់ថាបើបោះចោលហើយយកទៅដាក់ផ្ទះគាត់មកបាទអាឈើពងហ្នឹងណាតែក៏មានបងប្អូនយើងគាត់ខមមិនខ្លះដែរគាត់ថាបើយើងដាក់ផ្ទះអត់បានចុះបើយើងគាត់យកទៅដាក់ហាងរោស៊ីអីមិនដែរអាហ្នឹងគាត់សួរអញ្ចឹងគ្រូបាទបាទខ្ញុំក៏ចង់ជម្រាបដែរបាទមានន័យថាអញ្ចេះបងប្អូនខ្លះគាត់យល់ថាគាត់ចង់យកទៅដាក់តាំងហាងរោស៊ីបាទខ្ញុំចង់ជម្រាបថាការដែលគាត់ធ្វើនឹងល្អហើយហើយចង់រក្សារបស់របរអញ្ចឹងណាបាទក៏ប៉ុន្តែមានពេលខ្លះគាត់អត់បានយល់ពីរឿងហ្នឹងដែរបាទឧទាហរណ៍ថាដូចខ្ញុំបញ្ជាក់អញ្ចឹងថាឧទាហរណ៍ថាពោកដើមហ្នឹងមកដើមវាមានវិទ្យុសកម្មវាមានតកតងជាមួយនឹងធម្មពលអាក្រក់បាទបាទជានិយាយទៅថាធម្មពលអាក្រក់ពាក្យដែលងាយស្ដាប់ខ្មែរយើងវាធម្មពលអាក្រក់អញ្ចឹងបាទជាធម្មពលអាក្រក់ចុះអញ្ចឹងវាមាននៅក្នុងហ្នឹងកាលណាធម្មពលអាក្រក់ហ្នឹងវាចូលនៅក្នុងហាងហ្នឹងទី1បើសិនយើងមានបុគ្គលិកហាងវាអត់ទៅទៅគ្នាទេបាទបាទមិនទៅគ្នាទេម្ចាស់ហាងក៏មិនទៅជាមួយបុគ្គលិកមិនទៅជាមួយគ្នាអញ្ចឹងដំណើរការរបស់ហាងហ្នឹងមិនចាំបាច់តែឲ្យភ្ញៀវទេមានន័យថាខ្លួនយើងមិនទាន់ស្អាតផង
ភ្ញៀវជួងកាលដាក់ទៅគេហៅអើអូនមកដាក់នេះដាក់នោះកុំងប៉ុន្តែជួងកាលមុខក៏មិនរីកស្អីក៏មិនរីកបាទណាតែអញ្ចឹងវាធ្វើឲ្យហាងក៏ចេះតែបាត់ទៅណាអាហ្នឹងយើងយល់ថាមិនដឹងតែហេតុអីខ្ញុំយកមកខំធ្វើយ៉ាងស្អាតទិញរបស់ហ្នឹងមកអស់រាប់ម៉ឺនដុល្លារហេតុអីបានគេអត់ថាអត់មានហុងស៊ុយឬក៏ស្អីហ្នឹងប៉ុន្តែមានពេលខ្លះអញ្ចឹងដែរបងប្អូនអ្នកម្ចាស់ហាងជាមួយចំនួនអាចនឹងពិសោធន៍ដឹងហើយខ្ញុំគិតថាមានអ្នកដឹងដែរប៉ុន្តែមិនដឹងថាតើវាមកពីអីបងប្អូនដែលមានពោកឈើហ្នឹងអាចដឹងបាទបាទពាក់ព័ន្ធនឹងពោកឈើហ្នឹងប្រហែលខែកន្លងទៅនេះខ្ញុំចុះទៅថតនៅខាងភ្នំម្សិតបាទមានខាងលោកគ្រូម្នាក់ហ្នឹងគាត់មានពោកស្លែងបាទពោកស្លែងហើយល្បីថាពោកស្លែងហ្នឹងមានពពុះអមនុស្សនៅតាំងពីរាប់រយឆ្នាំមកហើយបាទអ្នកស្រុកអ្នកភូមិនៅម្ដុំហ្នឹងក៏គេនិយាយយ៉ាងដែរណាខ្ញុំបានទៅថតនៅទស្សនវិជ្ជាឃើញថាដើមពោកស្លែងហ្នឹងធំមែនអញ្ចឹងសួរចាស់ទុំសួរឪពុករបស់លោកគ្រូហ្នឹងទៀតឪពុករបស់គាត់ហ្នឹងក៏ថាអញ្ចឹងមែនធ្លាប់ឃើញអមនុស្សនៅដើមស្លែងហ្នឹងឃើញអីហើយគាត់ថាហ្នឹងជំនាន់គាត់បាទនៅមានជំនាន់ឪគាត់តាគាត់ហ្នឹងនិយាយតនេះមកថាពោកស្លែងហ្នឹងអញ្ចឹងមែនបាទអញ្ចឹងមានន័យថាអារឿងដើមឈើដែលមានពោកនេះក៏វាមិនសូវល្អប្រមាណដែរណាបាទហ្នឹងតាមដែលចាស់ចាស់គាត់និយាយតតគ្នាប៉ុន្តែខ្ញុំមិននៅប្រឆាំងជំទាស់ឲ្យថាមិនឲ្យទិញដាក់ទេអីទេអាហ្នឹងជាសិទ្ធិរបស់អស់លោកដែរគាត់ថាកម្មវិធីយើងនេះចង់កកោបកាយនៅរឿងណាដែលវាប៉ិតបាទហើយយើងយកមកចែកលេខដឹងនឹងអស់គ្នាទៅសម្រាប់ការអនុវត្តបដិបត្តិយ៉ាងណាហ្នឹងតាមជំនឿរៀងៗខ្លួនចុះបាទបាទអញ្ចឹងលោកគ្រូមានអីបន្ថែមទេតើតោងជាមួយនឹងបាទខ្ញុំចង់បន្ថែមនេះដែរបើសិនជាបងប្អូនខ្លះដែលលោកគាត់ថាកុំជឿខ្ញុំហើយកុំជឿព្រះអង្គចន្ទមនីបាទមានអ្នកខ្លះពិសោធន៍ទៅថាអត់ប៉ិតដោយអ្វីដែលយើងនិយាយទេបាទអាហ្នឹងគាត់ចេះតែនិយាយទៅខ្ញុំដាក់ដែរមកដល់ថ្ងៃនេះក៏អត់មានបញ្ហាអីផងបាទមានអ្នកខ្លះក៏គាត់គិតអញ្ចឹងដែរប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនដឹងថាបងប្អូនអាចរកមើលឯកសារឯកសារតាក់ទងជាមួយនឹងប្រហែលជាអាចនៅជាមួយគេហៅថារុក្ខជាតិបាទឬក៏ខាងក្រសួងកសិកម្មណាមួយគេមានហើយបាទគេកំណត់ថាអំពីខ្សែសាស្ត្រអំពីហ្នឹងគឺគេអាចមានហើយមានន័យថាចំណាឈើដែលមានពោកហ្នឹងគឺមានជំងឺហើយបាទអញ្ចឹងលេខបងមានប្រសាសន៍អញ្ចឹងថាពោកស្លែងពោកអីហ្នឹងបើយើងនិយាយអស់កាលណាដែលវាមានពោកធំហ្នឹងវាមានវាផ្សាយនៅព័ត៌មានមិនល្អមានន័យថាធម៌ពុលអាក្រក់វាខ្លាំងបាទអញ្ចឹងបើយើងទៅនៅពីក្រោមអត់ល្អទេពីព្រោះមកសទុះគឺយើងមានបញ្ហាឯងតែខាងវិទ្យាសាស្ត្រឯងគេមានស្រាវជ្រាវឃើញបាទគេរកឃើញហើយបាទនៅក្នុងយើងអាចរកតាមរយៈ YouTube ក៏បានយកអាចតាមរយៈ Google ក៏បានគេទៅសេតើអំពីពោកហ្នឹងអញ្ចឹងបាទมันចាំបាច់តែខ្ញុំនិយាយទេពួកខ្ញុំក៏ស្រាវជ្រាវដែរខ្ញុំឃើញដែរមានឯកសារដែរបាទឯកសារនេះគេទៅសេអំពីជំងឺរបស់ដើមឈើយើងនិយាយអញ្ចឹងយើងថាចេះតែនិយាយហើយបាទមានពេលខ្លះបាទបងប្អូនអាចដឹងមួយទៀតខ្ញុំជម្រាបមួយទៀតដោយសារតែខ្ញុំក៏ជាអ្នកប្រវត្តិវិទ្យាដែរស្រាវជ្រាវអំពីប្រវត្តិសាស្ត្រឬមួយក៏ប្រាសាទបុរាណមួយចំនួនហ្នឹងខ្ញុំក៏ចង់ជម្រាបដែរថាយើងនិយាយពីដើមឈើបាទប៉ុណ្ណឹងប៉ុន្តែនិយាយពីថ្មប្រាសាទយើងប្រាសាទអង្គរប្រាសាទអីក៏ដែរបាទថ្មក៏មានជំងឺដែរអញ្ចឹងបាទមិនចាំបាច់និយាយទៅដល់ដើមឈើទេដើមឈើយើងគិតថាវាមានអីផងមានដើមមានតសៃឈាមវាចុះថ្មមានតសៃឈាមមកវាមិនបាច់មានជំងឺបាទបងប្អូនអាចមើលទៅ search នៅក្នុងខាងអាជ្ញាធរអប្សរាក៏គេនិយាយដែរក
អំពីជំងឺរបស់ថ្មហើយមិនបានធ្វើឲ្យប្រសាទពួកផុយបានកាលណាដែលវាមានជំងឺវាឈប់ចាប់គ្នាហើយគឺវាបែកចេញពីគ្នាហើយអាហ្នឹងគេហៅជំងឺរបស់ថ្មហើយអញ្ចឹងវាសិតតែរឿងដែលវិទ្យាសាស្ត្រគេរកឃើញទាំងអស់អញ្ចឹងបងប្អូនអាចមើលទៅក្នុងមានន័យថាយើងមានឯកសារច្រើនបងប្អូនអាចស្រាវសិក្សាស្រាវជ្រាវទៅបាទកុំឲ្យថាយើងនិយាយនេះកាន់ជើងអ្នកណាម្នាក់ដូចជាព្រះអង្គចន្ទមុនីឬក៏អីមួយដល់យើងវាបរហាគ្នាដោយមិនមានបងប្អូនសម័យនេះហើយបងប្អូនអាចធ្វើឯងដែរកុំជឿគេបាទណាមានន័យថាបើយើងចង់ជឿឬក៏ចង់ជេរទៅអ្នកណាម្នាក់បងប្អូនគួរសិក្សាស្រាវជ្រាវពីពួកកាលសម័យខ្ញុំរៀននោះវាពិបាកណាស់នៅក្នុងឯកសារវាអត់មានអ៊ីនធឺណិតទេអញ្ចឹងឥឡូវនេះគាត់តែយើងវាយទៅឃើញហើយឯកសារនោះបាទអញ្ចឹងពេលដែលបងប្អូនអាចមើលហើយបងប្អូនគួរតែពិចារណាទៅតាមអ្វីដែលគេបានសិក្សាស្រាវជ្រាវហើយខ្ញុំក៏ចង់នេះក៏ចង់ជម្រាបបងដែរថាខ្ញុំក៏សំណូមពរដែរមិនចង់ឲ្យបងប្អូនខ្មែរយើងដោយសារតែភាពបរមបុរាណរបស់យើងហើយគាត់ក៏មិនមានហេតុផលអីបញ្ជាក់ឲ្យយើងបានច្រើនមានការបាត់ពិសោធន៍នឹងក៏យើងនាំគ្នាជេរឬក៏វាបរាទេបាទតាមពិតទៅខ្មែរយើងនឹងមានអំណះអំណាងច្រើនក៏ប៉ុន្តែអំណះអំណាងទាំងអស់នោះវាបានបាត់ទៅហើយអញ្ចឹងគាត់ថាដោយព្រះអង្គចន្ទមនីលោកលើកឡើងហ្នឹងគាត់ថាលើកតែប៉ុណ្្នឹងមកយើងនាំគ្នាជេរលោកយើងនាំគ្នាវាបរាលោកដោយយើងមិនបានមើលអំពីបញ្ហាហ្នឹងបាទសិក្សាស្រាវជ្រាវឲ្យដល់អញ្ចឹងយើងធ្វើឲ្យយើងហ្នឹងវាបាត់នៅបញ្ញានោះហើយបាទបាទអញ្ចឹងកូនខ្មែរយើងពីដើមដែលជាជនជាតិខ្មែរដែលយើងមានអង្គវត្តជាស័ក្តិសិទ្ធិផុសតាងថាយើងជាបុគ្គលដែលនៅក្នុងសម័យកាលនៃចក្រភពអង្គរនេះខ្ញុំគិតថាមានបញ្ញាមានអ្នកប្រាជ្ញច្បាស់លាស់បាទអញ្ចឹងយើងធ្វើអីមួយមុននឹងវាបរហាគ្នាយើងគួរតែសិក្សាបន្តិចមានន័យថាតើវារឿងហេតុផលហ្នឹងវាប៉ិតឬក៏មិនប៉ិតបាទមិនចាំបាច់ជឿគេទេយើងជឿលើទូរស័ព្ទយើងវិញបាទទូរស័ព្ទយើងក៏មើលពីការជេរគ្នានៅក្នុង Facebook ឬក៏ហ្នឹងយើងអាចសិក្សាស្រាវជ្រាវតាមរយៈ Google តាមរយៈអីដែលបងប្អូនអាចធ្វើបានបាទចំណុចហ្នឹងចាំហ្នឹងព្រោះប្រិមិត្តយើងណាគាត់ចូលមកអត់បានមើលឲ្យចប់ចុងចប់បាទគាត់ចូលមកមើលមកផ្លែតអីក៏មិនជេរយកជាយ៉ាងខ្ញុំពេលឡើយខ្ញុំមើលក៏មិនគាត់ហើយខ្ញុំដឹកគិតថាគាត់ប្រហែលជាលើគាត់មានចំណេះដឹងចេះគិតបន្តិចគាត់ប្រហែលជាមិនទៅសេពាក្យហ្នឹងទេបាទពេលឡើយខ្ញុំគិតអញ្ចឹងបាទអញ្ចឹងខ្ញុំគិតថាចំណុចខ្លះដែលគេធ្វើបទបង្ហាញនោះជាចំណុចមួយដែលយើងត្រូវគិតឲ្យសិក្សាជ្រៅស្រាវជ្រាវបន្ថែមបាទមិនមែនយើងទៅជំទាស់ជាមួយគេទាំងដែលយើងអត់បានគិតយើងអត់បានស្រាវជ្រាវអញ្ចឹងទេខ្ញុំមើលទៅអ្នកខមមិនខ្លះមិនមែនក្មេងទេបាទខ្លះអាចវ័យកដាលនឹងខ្លះឈានទៅដល់វ័យចំណាស់ទៀតខ្ញុំគិតថាពេលខ្លះគាត់ចាស់តែយុគច្រើនតែយុគប៉ុន្តែការគិតរបស់គាត់នឹងប្រៀបដូចជាកូនក្មេងអញ្ចឹងបាទអញ្ចឹងខ្ញុំគិតថាចំណុចខ្លះដែលរាល់ការលើកឡើងរបស់បុគ្គលរូបណាមួយនឹងយើងគិតពិចារណាហើយសិក្សាស្រាវជ្រាវបន្ថែមដោយលោកគ្រូមានប្រសាសន៍អញ្ចឹងថាបាទបើមានក្បួនច្បាប់សភៅយើងមើលបន្ថែមទៅបាទហើយបើមិនអញ្ចឹងទៅយើងស៊ើចតាម YouTube តាម Google មើលបន្ថែមបើមិនអញ្ចឹងយើងសួរអ្នកណាដែលឆ្លៀសវ័យមានប្រតិពលនៅក្នុងកិច្ចការងារទាំងអស់ហ្នឹងយើងសួរបន្ថែមទៅបាទដើម្បីយើងយកអាចំណេះដឹងមកចំណេះដឹងពិតប្រាកដហ្នឹងមកហើយយើងយកមកបកស្រាយតែក៏មានអ្នកខ្លះគាត់ comment មកត្រឹមត្រូវដែរ
ដោយសារតែគាត់មានចំណេះដឹងក្នុងខ្លួនគាត់ធ្វើការបកស្រាយបន្ថែមទៅលើចំណុចដែរដែលគាត់ថាចំណុចហ្នឹងវាអត់សូវសមរម្យអញ្ចឹងគាត់យកអាការយល់ដឹងរបស់គាត់ហ្នឹងមកធ្វើបទបង្ហាញបន្ថែមខ្លះទៀតគាត់ក៏ស្របតាមថាការបកស្រាយបែបហ្នឹងគឺពិតជាត្រឹមត្រូវគាត់ក៏ធ្លាប់ជួបនៅហេតុការណ៍បែបហ្នឹងគាត់ក៏ធ្លាប់បានសិក្សាទៅលើចំណុចហ្នឹងដែរវាមានចំណុចល្អអញ្ចឹងដែរបាទបាទអញ្ចឹងពាក់ព័ន្ធនឹងដើមឈើយើងប៉ុណ្្នឹងចុះហើយយើងវិលត្រឡប់មកខាងកនេះវិញកាលពីវគ្គមុនខ្ញុំបានជំរាបសួរទៅលោកគ្រូម្ដងហើយថារូបមន្តក្នុងកនេះទាំងអស់មិនមែនលោកគ្រូចេះតែខ្លួនឯងទេគឺចំណែកខ្លះគឺជាចំណេះដឹងដែលលោកគ្រូទទួលបានពីលោកអ៊ុសានមិនថាអញ្ចឹងបាទបាទបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូបញ្ជាក់ពីចំណុចនឹងសារឡើងវិញខ្លះខ្លះបាទបាទអរគុណដល់បងតាក់តងជាមួយនឹងកនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនម្ដងទៀតថាអ្វីដែលខ្ញុំបានធ្វើនេះមិនមែននឹកឃើញថាដូចជាលោកអ៊ុសានលោកបានសគត់ទៅហើយហើយលោកអ៊ុសួងក៏បានសគត់ទៅហើយហើយបព្វបរោះយើងក៏បានបាត់បង់ជីវិតទៅហើយហើយយើងក៏យករឿងមកប្រឌិតបាទថារបស់នេះជារបស់ប៉ັດពីលោកនេះលោកនោះទេបាទមានន័យថាកាលពីលោកអ៊ុគាត់បានមានចំណាយមួយគឺមានន័យថាគាត់តែងតែផ្ដាំមិនមែនឲ្យខ្ញុំជឿទេគាត់លោកថាពីដើមខ្ញុំគិតថាបងប្អូនក៏អាចពិសោធន៍បានដែរខ្មែរយើងច្រើនតែប្រើលោហៈធាតុសំរឹទ្ធបាទបាទបច្ចុប្បន្នក៏មានបងប្អូនមួយចំនួនដែរក៏ជឿលើសំរឹទ្ធដែរបាទសំរឹទ្ធជួយអីជួយនេះជួយនោះជួយនេះជួយនោះអញ្ចឹងណាបាទបាទខ្ញុំមិនទាន់ចង់និយាយអំពីកៈនេះទេខ្ញុំលើកឧទាហរណ៍មួយខាងបងបានសួរប៉ុន្តែខ្ញុំនឹងជម្រាបរឿងនឹងមួយបាទដល់បងប្អូនខ្មែរយើងទាំងអស់យើងអាចគិតឡើងវិញថាយើងមិនអាចជឿគេមានន័យថាយើងអាចគិតឡើងវិញដូចជាបងមានកូនអញ្ចឹងខ្ញុំក៏មានកូនដែរអ្នកដទៃក៏មានកូនដែរកូនងាកើតមកបាទនៅពេលដែលកូនងាកើតមកហ្នឹងភាគច្រើនគេឲ្យយកអីមកដាក់លើក្បាលទៅទេបាទក្បាត់ក្ត្រៃមែនទេបងបាទតើអត់ហ្នឹងឃើញពីដើមចាស់ចាស់ពីដើមជំនឿមានក្ត្រៃហើយប៉ុន្តែបច្ចុប្បន្នក៏នៅតែប្រើដែរមែនទេព្រោះយកក្ត្រៃមកដាក់លើក្បាលទៅនៃកូនកូនងាយដែរណាបាទដាក់ទៅកុំឲ្យវាយំបាទកុំឲ្យវាយំបាទពូមូលហេតុហើយបានបណ្ដោយកូនងាយយំមានន័យថាអញ្ចេះក្មេងកាលណាដែលវាកើតមកវាមើលអត់ឃើញទេទី1ទី2វាមើលមិនបានឆ្ងាយទៀតបាទទី3វាស្ដាប់សំឡេងនេះមិនបានឮល្អទេវាអត់ដឹងថាសំឡេងអ្នកណាជាសំឡេងប៉ាសំឡេងម៉ាក់សំឡេងកំណត់ថាសំឡេងហ្នឹងជាសំឡេងយំហើយសំឡេងខឹងឬក៏សំឡេងស្រែកឬក៏សំឡេងសើចឬក៏សំឡេងបញ្ចោទេបាទវាអត់ដឹងទាំងអស់អញ្ចឹងអ្វីដែលក្មេងទទួលបានគឺមានតែមួយគត់គឺរលកសញ្ញាមានន័យថាឧទាហរណ៍ថាឥឡូវបងដឹងហើយថាពេលយើងមានកូននេះថាកុំឲ្យកូនបន្លែងក្មេងពេកតែបន្លែងពេកយប់ឡើងយំហ៎បាទអញ្ចឹងមែនទេបងបាទអញ្ចឹងកាលណាដែលពេលដែលបន្លែងហ្នឹងគឺវាមានន័យថាវាអត់ដឹងដឹងអីទេប៉ុន្តែប្រឡងសញ្ញារបស់យើងនេះឧទាហរណ៍ថាមនុស្សចាស់ខ្លះគាត់ថាអេចង់តែលេងកូនហ្នឹងតិចវិញឯងកើតមកថ្មីថ្មីមិនទាន់បានតែលេងកូនក្មួយផងគាត់ក៏មកលេងប៉ុន្តែអាដំណើរពីការដើរមកលេងនេះឬក៏ជិះឡានមកលេងបងប្អូននេះបាទខ្មែរយើងមិនបានសង្រួមនៅចិត្តល្អទេសង្រួមចិត្តជាសមាធិអីល្អទេបាទមានន័យថាដូចយើងបច្ចុប្បន្នអញ្ចឹង
មិនថាខ្ញុំមិនថាគេគាត់ថាជីមកវ៉ាវពីនឹងទៅដល់ស្តុកមួយហ្នឹងជីមិនដឹងអស់ប្រមាណទេអីឃើញទេបាទអារម្មណ៍ហ្នឹងវាមួម៉ៅអញ្ចឹងកាលណាយើងអត់បានសង្រួមនៅក្នុងសមាធិអារម្មណ៍មួម៉ៅមានពេលខ្លះយើងនិយាយនៅក្នុងឡានសើចសប្បាយទៅពេលខ្លះអ្នកណាបើកម៉ូតូកាត់មុខឡានកាត់មុខហានេះចេះចុះអញ្ចឹងវាមួម៉ៅព្រៀមអញ្ចឹងវាទៅមកធ្វើឲ្យរលងសញ្ញាយើងនេះវាដល់អត់ល្អទេពេលដែលយើងទៅដល់ក្មេងហ្នឹងស្រាប់តែយើងទៅលេងក្មេងរលងសញ្ញាយើងចូលទៅកាន់ក្មេងអញ្ចឹងវាធ្វើឲ្យវានឹងវាខឹងវាអីទៅចឹងបានចាស់ពីដើមមិនឲ្យយើងទៅលោក្មេងទៅស្អាតលេងអីមួយក្មេងទេពួករលោសញ្ញាមិនល្អអញ្ចឹងខ្មែរយើងពីដើមខ្មែរយើងតែងតែយកលោហៈធាតុទៅដាក់លើក្បាលតនេកូនដូចជាកត្រៃដូចជាកបិតប៉ុន្តែខ្មែរយើងកាលពីដើមនោះក៏មានអកកបោបាទនោះអកកបោបាទនេះហ៎បាទអកកបោនេះជាលោហៈធាតុបាទអញ្ចឹងដាក់នៅលើក្បាលតនេកូនទៅបាទអញ្ចឹងដល់ពេលអញ្ចឹងសិតតែលោហៈធាតុទាំងអស់បាទរបស់ចាស់ពីមុនមកទេយើងចេះរក្សាទុកចឹងណាបាទអញ្ចឹងកាលណាយើងដាក់លោហៈធាតុក្មេងរលងសញ្ញាក្មេងវាអត់តែចាប់ទៅកាន់មនុស្សចាស់ហ៎បាទមានន័យថាវាចាប់របស់ណាតែគៀករលងសញ្ញាហ្នឹងអញ្ចឹងកាលណាចាប់តែគៀកយើងទៅលោលេខមិនក៏វាអត់ភ័យដែរព្រោះរលងសញ្ញាវាអត់ចាប់មួយអ្នកដែរមកដល់គាត់ជួបហេតុការណ៍ឲ្យច្រើនមុនហ្នឹងមកជួបក្មេងហ្នឹងឯងបាទអញ្ចឹងទៅបានក្នុងអង្គហេតុមួយទៀតនៅក្នុងបុរាណយើងតែងតែឲ្យប្រើលោហៈធាតុមានន័យថាបើសិនជាយើងពាក់ហើយគឺរលងសញ្ញាណាមិនល្អគឺមិនមកប៉ះយើងទេមានន័យថាប៉ះទៅជាមួយកាក់ហ្នឹងទេបាទអញ្ចឹងបានយើងអាចជួយឲ្យយើងគេងលក់ស្រួលដូចកុមារដូចក្មេងអញ្ចឹងបាទហ្នឹងជារឿងមួយហ្នឹងបាទចំណុចហ្នឹងល្អមែនតើខ្ញុំអត់ស្អីបានចាប់អារម្មណ៍ទេបាទនេះលោកគ្រូបញ្យលបន្ថែមណាតាមពិតចាស់គាត់ដាក់អញ្ចឹងមែនតាបាទមានកត្រៃមានកបិតហ្នឹងដាក់នៅលើក្បាលតនិចហើយអានេះហៅតំកបោបាទតំកបោបាទហើយមួយទៀតកាក់ហ្នឹងក៏អាចជួយឲ្យយើងគេងលក់ស្រួលដែរបាទនិយាយទៅដូចក្មេងអញ្ចឹងបាទមនុស្សយើងនឹងក្មេងមិនខុសគ្នាទេបាទកាលណាដែលយើងជួបនៅរលោកសញ្ញាហេតុការអក្រក់ធម្មពលអក្រក់ជួបខ្លួនហើយគឺយើងគេងអត់លក់ទេបាទតែអញ្ចឹងណាខ្លះគាត់សួរខ្ញុំចេះគាត់ថាប្រើកាក់ហ្នឹងទៅវាប៉ះពាល់ដល់ចរន្តបេះដូងអីខ្លះដែរអត់ហ្នឹងគ្រូជួយបញ្ជាក់បន្ថែមផងបាទហ្នឹងហើយព្រោះនៅក្នុងកាក់នេះបងប្អូនអ្នកទៅប្រើប្រាស់ហ្នឹងភាគច្រើនគាត់តែងតែសួរត្រឡប់មកវិញព្រោះវាមានបញ្ហាតាក់ទងជាមួយនឹងអ្នកដែលមានខ្លាញ់រូបបេះដូងបាទតាក់ទងជាមួយនឹងអ្នកដែលមានសរសៃឈាមដើរមិនល្អបាទបេះដូងជាអ្នកដែលគេអត់លក់ចឹងកាលណាបើក្នុងវិទ្យាសាស្ត្រហ្នឹងគឺមានន័យថាវិទ្យាសាស្ត្រវិទ្យាសាស្ត្រហ្នឹងមានន័យថាពេលណាដែលយើងគេងមិនលក់ហ្នឹងគឺសរសៃឈាមវាអត់បានរុញទៅដល់ពោះក្បាលទេបាទអញ្ចឹងវាធ្វើឲ្យវាស្ទះសរសៃឈាមណាមួយអញ្ចឹងនៅក្នុងកាក់នេះជាលោហៈធាតុខ្ញុំក៏ជម្រាបដល់បងប្អូនដែរថាក្នុងនេះក៏យើងបានបញ្ចុះនៅមុនគេថាមួយចំនួននៅក្នុងនេះដែរមានន័យថាវាតកតោជាមួយនឹងរបស់បុរាណយើងហើយបូកជាមួយនឹងលោហៈធាតុកាលណាដែលមានលោហៈធាតុលាយគ្នានេះវាធ្វើឲ្យមានធម៌ពលពិសេសមួយបាទដូចជាសម្រាប់ដូចជាអីចឹងណាបាទបាទអញ្ចឹងកាលណាវាមានលោហៈធាតុហ្នឹងគឺមានន័យថាធ្វើឲ្យមនុស្សយើងទី1រលោកយើងអត់បានគិតអីផ្សេងទេក្រៅតែពីកៈហ្នឹងនៅចិត្តខ្លួនបាទអញ្ចឹងអ្នកដែលពាក់បញ្ហាបេះដូងមានបងប្អូនខ្លះគាត់ទៅកាន់សមុទ្រកៈនេះប្រតិកម្មជាមួយនឹងសមុទ្របាទមានន័យថាប្រតិកម្មជាមួយនឹងពពួកអំបិលអញ្ចឹងកណ្ដាលបើសិនជាបងប្អូនអ្នកពាក់ខ្លះគាត់នៅផ្ទះខ្លះគាត់ជឿលើហុងស៊ុយគាត់ខំទិញអំបិលទិញអីមកដាក់អញ្ចឹងណាបាទប៉ុន្តែដល់ពេលពាក់ហើយបេះដូងគាត់លោតញាប់
បាទវាមានប្រតិកម្មព្រោះបេះដូងគាត់លោតញាប់ហើយទី1អំបិលវាធ្វើឲ្យបេះដូងយើងលោតញាប់ហើយអញ្ចឹងកាលណាវាលោតញាប់ហ្នឹងធ្វើឲ្យយើងថត់មកផ្លេតហ្នឹងត្រង់មកវាចាប់ដើមស្រួលទៅវិញហើយមួយទៀតអ្នកដែលសំកាត់ប្រសាទគ្រូបន្តិចអំបិលធ្វើឲ្យបេះដូងលោតញាប់ហ្នឹងយ៉ាងម៉េចដែរបាទនៅក្នុងយើងអាចយល់ចេះនៅយើងទៅពេទ្យពេទ្យគេថាចាស់ហើយគួរតែបងគួរបន្ថយប្រៃបាទមែនទេបងតែប្រៃគឺអីគឺអំបិលបាទបាទអំបិលវាធ្វើឲ្យបេះដូងលោតញាប់បាទបាទធ្វើឲ្យឈាមយើងមិនល្អចឹងហ្នឹងណាបាទអញ្ចឹងគេថាទៅពេទ្យពេទ្យគេប្រាប់ថាកុំសូវញ៉ាំប្រៃពេកបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាអ្នកខ្លះគាត់បានពាក់ទៅកាន់ដែនសមុទ្រប៉ុន្តែមានប្រតិកម្មខ្លះបាទបាទតែមកផ្លេតទេមានន័យថាវាជួយសម្រួលហ្នឹងមានពេលខ្លះអ្នកខ្លះដែលគេថាសរសៃខ្លាញ់បេះដូងរុំហ្នឹងគឺវាឈាមយើងវារុញអត់ដល់ណាបាទហើយយើងពាក់ទៅក៏វាជួយសម្រួលឲ្យសរសៃឈាមហ្នឹងដើរត្រឡប់មកវិញបាទបាទហ្នឹងហើយតែប៉ុណ្្នឹងអញ្ចឹងបានធ្វើឲ្យយើងនឹងសួរខ្លួនឡើងវិញពាក់ព័ន្ធនឹងដំណំអីមានតមណាព្រោះមានតមចូលឡើងនេះឡើងនោះអីមានតមណាស់បាទអឺដំណំខ្ញុំគិតថាពីដើមខ្មែរយើងមាន2បាទទី1បើសិនជាយើងយកព្រះបដិមាកោឬក៏ជាពុទ្ធរូបឬក៏អង្គបារមីឬក៏អង្គទេវៈណាមួយដែលយើងមកពាក់យើងតែងតែមានដំណំបាទបាទពីពុទ្ធសាសន៍អីតំណមនោះវាចេញពីចិត្តយើងបាទបាទគាត់ថាមានពីខ្លះឯងបានជ្រួលជ្រោះកន្លែងនេះកន្លែងនោះអញ្ចឹងណាបាទបាទដល់ពេលអញ្ចឹងដូចជាមិនស័កសមនោះវាចេញពីចិត្តយើងធ្វើឲ្យចិត្តយើងសៅមងចិត្តបាទហ្នឹងហើយហ្នឹងវាជារឿងមួយពីចិត្តយើងប៉ុន្តែមួយទៀតនោះក៏យើងគិតថាយើងអ្នកប្រើនេះមិនគួរដែរគ្រូខ្លះក៏គេផ្ដាំថាព្រះនេះមិនគួរលូនក្រោមស្នួលខ្លួនអីអញ្ចឹងណាបាទប៉ុន្តែបើសិនជាយើងនិយាយដល់ហេតុផលហ្នឹងគឺមានន័យថាអញ្ចឹងកាលណាយើងប្រើរបស់ហ្នឹងមានអាសន្នអីយើងធ្វើមិនទៅឃើញទេបងចុះអាសន្នរបស់វាទៅលូនខាងក្រោមរបងយើងធ្វើមិនមានតែចាំតែផ្លោះរបងហើយផ្លោះរបងអត់មកតែមានអីគេមិននេះបានណាគាត់ទៅលូនបានយើងលូនតែអញ្ចឹងមានន័យថានៅពេលដែលយើងប្រើហ្នឹងមិនដូចព្រះទេព្រះជាទីសក្ការៈរបស់យើងគួរតែគោរពតែរបស់នេះมันមានតំណមដូចអីហេតុផលថាទី1បានជួយយើងតាក់ទងនឹងសុខភាពទី2តាក់ទងជាមួយនឹងការដេញឧបទ្រពចង្រៃផ្សេងផ្សេងបាទដោយឧទាហរណ៍ថាយើងចូលប្រគុណចាស់អ្នកខ្លះគេតំណមិនឲ្យពាក់ចូលប្រគុណចុះអស់មកដល់ប្រគុណនឹងយើងអត់ស្គាល់ឬក៏យើងថាអេទៅបត់ជើងកុំពាក់ទៅឧទាហរណ៍អញ្ចឹងចុះនៅក្នុងព្រៃយើងធ្វើមិនតែបើមានពួកអមនុស្សនៅនឹងខ្មោចនៅនឹងយើងធ្វើមិនទៅបាទយើងមិនពាក់ទៅតាមបាទនេះជាកន្លែងដែលខ្ញុំបានថារបស់នេះมันមានជាការតំណមទេបាទអាចប្រើប្រាស់ជាទូទៅបានដែលខ្មែរយើងពីដើមទូខ្មែរយើងมันបានកំណត់ថាយើងគួរតែតមនេះតមនោះដើម្បីឲ្យវាអន្តរាយណាមួយដែរបាទខ្ញុំឃើញអ្នកតមខ្លះហ្នឹងគាត់ពាក់ព្រះពាក់ខ្សែពាក់ចែតមអត់ចូលបន្ទប់ទឹកណាបាទហើយជួនកាលគាត់តមមែនអត់ពាក់ចូលប៉ុន្តែគាត់យកព្រះហ្នឹងដាក់ក្នុងមាត់ហើយជួនកាលគាត់ផឹកគ្រឿងស្វឹងជោគចូលបន្ទប់ទឹកគាត់អត់ហ៊ានពាក់ចូលទេណាគាត់យកព្រះហ្នឹងដាក់ដៀមចូលក្នុងមាត់ហើយចូលបន្ទប់ទឹកបាទខ្ញុំថាហ្នឹងសំណាងឲ្យព្រះដែលឆ្លាក់ចេញពីឈើពីចែព្រះមែនតែនពលស្វឹងអាជាតិស្វឹងហ្នឹងអត់បាទគាត់ស្វឹងឲ្យគាត់ដាក់ចូលមាត់ហើយដាក់ចូលបន្ទប់ទឹកបាទគាត់ទំនោមអញ្ចឹងណាគ្រូបាទបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូពិសោធន៍បន្តិចពាក់ព័ន្ធទៅនឹងកដិសាទៅវៈមុនយើងពិសោធន៍ជាមួយនឹងទូរស័ព្ទដែលវាមាន
សារធាតុប្រឆាំងយើងហៅថាវិជុសកម្មណាបាទប៉ុន្តែក្នុងសោមុនហ្នឹងគឺយើងអត់បានបង្ហាញជាមួយនឹងព្រីភ្លើងទេប៉ុន្តែយើងពិសោធន៍ផ្លូវការគឺមានអញ្ចឹងអាហ្នឹងខ្ញុំចង់ឲ្យលោកគ្រូពិសោធន៍ជាមួយនឹងព្រីភ្លើងណាបាទហ្នឹងហើយតែតើកាហ្នឹងវាអាចជួយកាត់បន្ថយអាវិជុសកម្មហ្នឹងបានមែនដែរឬក៏អត់បាទហ្នឹងហើយខ្ញុំចង់ជម្រាបដែរបើសិនជាបងប្អូនខ្លះអាចពិសោធន៍បានប៉ុន្តែបងប្អូនខ្លះអាចនឹងងាយនឹងយល់បាទព្រោះឥឡូវហ្នឹងខ្ញុំបាននឹងពិសោធន៍ជាមួយនឹងនេះវិញពិសោធន៍នឹងជាមួយនឹងព្រីភ្លើងក៏បានប៉ុន្តែបងអាចដឹងថានេះណាមេដៃហ្នឹងបាទពីមុនដូចអត់បានពិសោធន៍ទេមែនទេមេដៃបាទនេះបងមើលដែរអាហ្នឹងដៃឆក់គ្រូបាទដៃឆក់ហ្នឹងបាទអញ្ចឹងកាលណាបើសិនជាយើងកាន់បែបនេះវាឆក់ហើយវាឆក់ចូលណាបាទតែបើយើងកាន់ហើយផ្ដាច់វាអញ្ចឹងហើយយើងត្រឡប់វាមកបងដាក់មើលវាចូលហើយអរបាទបាទដូចរុញចេញបាទរុញចេញអញ្ចឹងយើងអាចពិសោធន៍បានថាតើមិនបានយើងអាដៃដែលយើងវាស់ហ្នឹងវាមានធម៌ពុររុញចេញធម៌ពុររុញចូលហ្នឹងតែសារឯសារដែរម៉ាញេទិកនេះគេឲ្យឈ្មោះថាម៉ាញេទិកហើយបាទបាទចឹងបងពិសោធន៍ខាងនឹងមុនណាបាទខ្ញុំពិសោធន៍មុនចាំបីចាំខ្ញុំបានបាទបាទជួយអញ្ចឹងខ្ញុំសុំដកនេះសិនបាទតែអញ្ចឹងបងពិសោធន៍ទៅលើដៃឆក់នេះប៉ុន្តែវគ្គមុនបងពិសោធន៍ទៅលើឧបករណ៍មួយនេះណាបាទមានបងប្អូនយើងខ្លះគាត់រិះគន់ថាប្រហែលជាដាក់កងតាក់អីចុចតណាតណីមិនដឹងទេប៉ុន្តែឥឡូវយើងមើលទាំងអស់គ្នាប៉ុន្តែក្រៅពីឧបករណ៍នេះបងមានឧបករណ៍អីផ្សេងដើម្បីបង្ហាញឲ្យបងប្អូនយើងគិតថាអានេះយើងប្រើកងតាក់ហើយមួយទៀតអត់មានឧបករណ៍អីផ្សេងទៅដល់ដែរទេបាទអរគុណបាទថ្ងៃខ្ញុំតាមពិតអរគុណបងដែលសិនបើបងបានជួយសួរសំណួរហ្នឹងព្រោះជាសំណួរបងប្អូនខ្លះគាត់អត់យល់ពីហ្នឹងគាត់គិតថារបស់ហ្នឹងវាមានអីប្រើអញ្ចឹងណាបាទប៉ុន្តែអញ្ចេះងាយមានន័យថាបងប្អូនមិនបាច់ចាំប្រើឧបករណ៍ដូចខ្ញុំទេបាទបាទមិនចាំបាច់ប្រើរបស់ហ្នឹងទេបងប្អូនអាចនឹងយើងស្ដែងឲ្យឃើញច្បាស់តែម្ដងទីមួយយើងមានតែប៉ុណ្្នេះហ៎បាទបាទនេះបិចនេះពីដើមទៅបាទបិចនេះពីដើមមកហើយស្នូខោអាវបាទនេះស្នូខោអាវអញ្ចឹងអាដាច់អាចញោមហ៎បិចអត់មានអីចុចកំតាក់ទេបាទអត់មានទេបាទបាទអញ្ចឹងខ្ញុំនឹងធ្វើឲ្យមើលអញ្ចឹងយើងកាត់មកបាទហ្នឹងហើយបាទកាត់មកបាទបាទបាទកាត់ទៅដល់ខ្ញុំដាក់នេះណាបាទបាទចាំខ្ញុំដាក់បាទជិះកាត់ទៅប៉ុណ្្នឹងមកហើយយើងពុតវាមកបាទនេះបាទពុតវាត្រង់ទៅយើងមានប្រយោជន៍ច្រើនបងណាបាទថ្ងៃនេះខ្ញុំនឹងពិសោធន៍ឲ្យបងឲ្យឃើញថាវាមានប្រយោជន៍មែនតើសម្រាប់បងប្អូនយើងបាទអញ្ចឹងយើងគ្រាន់តែមើលឲ្យត្រង់ទៅបាទហើយបាទហើយរបស់ហ្នឹងវាប៉ុណ្្នឹងទេបាទហ្នឹងហើយបាទហ្នឹងហើយបាទត្រង់ដូចបងធ្វើអញ្ចឹងយើងត្រង់យើងទៅយើងគ្រាន់តែសេរេតិចតួចទៅយើងហើយយើងគប់មកទៀតយើងគាត់មើលថាត្រង់ហើយយើងគ្រាន់តែកាច់យកកាយយីមកបាទអញ្ចឹងយើងកាច់កាយដូចតែបែបនេះអញ្ចឹងណាបងនេះបាទនេះអញ្ចឹងយើងកាច់មកកាច់កាយមកបាទអញ្ចឹងយើងកាច់មកកាយមកកាយដូចគ្នានេះបងបាទណា
កាយដូចចឹងមកបាទបន្តមកទៀតយើងកាត់មួយទៀតមកបាទបាទប៉ណ្ណេះហើយបាទប៉ណ្ណេះណាយើងកាច់ប៉ណ្ណឹងបាទបាទដើមស្មីតោះបន្តទៀតយើងប៊ិចហ្នឹងបាទប៊ិចសរសេរយើងធម្មតាហ្នឹងបាទនេះ1700លើខ្មែរយើងហ្នឹងបាទយើងដកទេបងបងបងជួយដកមួយសម្រាប់ថាគេថាយើងបងបាទបាទមានអីទេបងមានអីទេណាប៊ិចអត់មានកង់តាក់ទេណាបងប្អូនណាបាទចឹងខ្ញុំគាត់ណាតាមអង្គគាត់នេះចឹងខ្ញុំសុំដកនេះចេញណាបាទចឹងយើងយកមកយើងដាក់ចឹងបងបាទចឹងដូចបងបានពិសោធន៍មិញចឹងថាដែកនេះវាមានន័យថាវាមានខ្ញុំសុំដកនេះណាបាទបាទអានេះមិញវាមានចូលនឹងចេញវាយើងកាច់អញ្ចឹងហ៎បងបាទកាច់អញ្ចឹងបងដាក់ម្ដងទៀតមើលបងកុំឲ្យថាយើងចឹងដាក់អញ្ចឹងមកជាប់ដល់យើងដាក់បច្ចាស់ជិះវិញអត់ទេវារុញចេញហ្មងបាទអញ្ចឹងបងដាក់មកបាទយើងរត់រកគ្នាឲ្យយើងដាក់បច្ចាស់ជិះអេជប់ជប់ដល់ទៀតត្រឡប់ត្រឡប់មកត្រឡប់ត្រឡប់មកត្រឡប់ចេះទៅបើតែថាបើកាច់ដកដកវាមកពលចេះបាទអានេះអត់ថៃទេអត់ជាប់ទេបាទមកអញ្ចឹងបងដាក់មកចាំដាក់លើនេះមកដាក់ទាំងអស់ដាក់មកដាក់ទាំងអស់បងអូខេបាទចឹងណានៅពេលដែលវាមានដើមបានតិចមួយគឺមានន័យថាវាអញ្ចឹងវាទាញចូលអញ្ចឹងអញ្ចឹងបងត្រឡប់មកគាត់ត្រឡប់ពីលើចុះក្រោមមកត្រឡប់បាទមើលបាទពេលដែលយើងត្រឡប់ហើយវានឹងហាយចេញវិញបាទមានន័យថាវានឹងហាយចេញតែសូមយូរតិចព្រោះដោយសារវាបាទណាសូមម្ដងទៀតបាទព្រោះសារវាអត់ស្មូតបាទមិញនេះវាបាទបច្ចារណាយ៉ាងណាបាទបាទអញ្ចឹងមានន័យថាវាចូលបាទបាទចូលអញ្ចឹងណាអាហ្នឹងមានន័យថាវាឆក់ស្រូបចូលគ្នាស្រូបទាញដូចយើងមិញអញ្ចឹងណាបាទអញ្ចឹងដល់ពេលបងបដូរមកវាឆក់ចឹងក្លាប់វាមកបាទក្លាប់វាមកបាទអូបាទឃើញហ៎ញ៉ែចេញពីគ្នាបាទឃើញហ៎បាទអញ្ចឹងចំណុចហ្នឹងបងចង់បញ្ជាក់ថាម៉េចដែរបញ្ជាក់ថានៅក្នុងអ្វីដែលយើងបានវាស់ថាកៈហ្នឹងមានឥទ្ធិពលយ៉ាងម៉េចគឺវាតកតងជាមួយនឹងដែលយើងប្រាប់តែខ្ញុំបញ្ជាក់ជូនបងប្អូនថាដៃម៉ាញេទិកដៃម៉ាញេទិកហ្នឹងមានបងប្អូនណាក៏អត់ស្គាល់បាទក៏អត់ស្គាល់ថាដៃម៉ាញេទិកហ្នឹងស្អីម៉ាញេទិកហ្នឹងគឺដៃឆក់ហ្នឹងឯងអូបាទមានន័យតែអញ្ចឹងណាបាទប៉ុន្តែដែលឡាយកៈយើងនេះវាអត់មានដៃឆក់ទេបាទបាទអត់មានដៃឆក់ទេគឺយើងដាក់មើលនេះអត់ឆក់ឯណាបាទអត់ដាក់ទេបងឆោបាទបងដាក់អញ្ចេះបងដាក់ឆេះមកបាទបាទបើសិននិយាយវាឆក់វាអាចនឹងរបស់អីមួយហើយមានន័យថាឆក់ទៅងើបដោយឯង
បាទបាទអញ្ចឹងបើរបស់នេះវាអត់មែនដៃនេះក៏អត់ដែរបាទពោះស្នូក៏អើអញ្ចឹងមែនបាទបាទដូចជាអត់កបោអញ្ចឹងដូចជាអីបាទនេះហីក៏អត់ឆក់ដែរបើយកមើលមើលបាទបាទអញ្ចឹងរបស់ហ្នឹងគឺវាអត់ឆក់ទេបាទណាបាទអញ្ចឹងកាលណាដែលយើងអញ្ចឹងយើងអាចដឹងថាហ្នឹងដែលយើងអាចពិសោធន៍ថាធម្មពលឬក៏ដែនម៉ាញេទិកអីមួយដែលយើងអាចដឹងហើយអញ្ចឹងដោយឧទាហរណ៍អត់ថាបងមានទូរស័ព្ទខ្ញុំសុំទូរស័ព្ទបាទទូរស័ព្ទអ្នកដែលអត់ប្រើអ្នកដែលអត់តប្រើកានៅទូរស័ព្ទក្នុងរបបហ្នឹងបងកាន់តិចកាលណាទូរស័ព្ទនេះខ្ញុំសូមបញ្ជាក់ថាបងប្អូននៅពេលដែលទូរស័ព្ទយើងដាក់នៅក្បែរខ្លួនបាយហ្នឹងគឺមានន័យថាវាតាក់ទងជាមួយនឹងវិទ្យុសកម្មអ្ហេកាលណាវិទ្យុសកម្មវារឿងទាញហើយបាទតែមានធម្មពលមិនល្អមួយហើយដូចជាព្រីភ្លើងក៏មិនល្អដែរដាក់ដាក់ពីក្រៅបាទអូខេណាយ៉ាងហ្នឹងឆក់ឲ្យអត់អាត្រឡប់មកទៀតមកបាទត្រឡប់មកបាទអញ្ចឹងមានន័យថាវាអត់មានធម្មពលអីមួយវាជួយនេះទេព្រោះដោយសារអីមេដាច់ទេអញ្ចឹងបងអាចដាក់កាក់ហ្នឹងមកវិញមកដាក់ពីលើហ្នឹងដែរបាទដាក់ពីលើទូរស័ព្ទមកបាទនេះវាញែកចេញបាទអញ្ចឹងបានបញ្ជាក់ថាកាក់ហ្នឹងវាជួយផ្ដាច់នៅវិញដែរអានេះបើយើងនិយាយពីវិជាសាស្ត្រជុសកម្មវាផ្ដាច់វិជុសកម្មដែរបាទបាទបើសិនជាយករបស់នេះដូចគ្នាមកវាមិនមានដែរពីព្រោះតែស្អីវាជារបស់នេះបកកើតនៅក្នុងវិជុសកម្មបាទអញ្ចឹងមានតែរបស់បុរាណយើងនោះទេដែលអាចផ្ដាច់បានអញ្ចឹងពេលណាដែលយើងផ្ដាច់នឹងយើងផ្ដាច់អំពីវត្ថុនេះចេញអំពីធម្មពលអាក្រក់នៅក្នុងខ្លួនយើងនឹងយើងអាចផ្ដាច់ចេញបានបាទបាទតែយើងមួយទៀតយើងអាចពិនិត្យជាមួយនឹងព្រីភ្លើងដែរបងបាទកាលពីមុនខ្ញុំមើលឲ្យបងប្អូនមើលណាកាលណាដែលតាក់ទងជាមួយនឹងអគ្គិសនីនេះខ្ញុំសូមបញ្ជាក់បងប្អូនថាយើងមិនត្រឹមតែបាទភ្លើងមានភ្លើងបាទអញ្ចឹងយើងដាក់មកបាទវារត់ចូលកន្លែងនេះដែលយើងរត់ចូលនេះណាខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតសូមបញ្ជាក់ជូនបងប្អូនថាកាលណាបើបងប្អូនឃើញបែបនេះបងប្អូនជឿមិនជឿក៏គួរតែមានសតិមួយក្នុងការគិតដែរបាទតែខ្ញុំបាននិយាយថាកាលណាវាមានអញ្ចឹងវាមានធម៌ពុអក្រក់កើតឡើងវាគ្រោះថ្នាក់បាទយ៉ាងណាបាទចាំបើសិនជាបងប្អូនចង់ដឹងបងប្អូនមិនជឿខ្ញុំទេលោកព្រីទៅលោកឆក់ឡើងបាទអានេះវាជាការប៉ិតដែរបាទខ្ញុំមិនមែនឲ្យបងប្អូនណាជឿមិនជឿថាយ៉ាងម៉េចទេបាទប៉ុន្តែខ្ញុំពិសោធន៍ឲ្យបងប្អូនឃើញថាបើសិនជាយើងថាអូគ្រូនឹងបោកឬក៏កម្មវិធីនឹងចេះតែនិយាយតែមិនមានការផ្សព្វផ្សាយការប៉ិតបងប្អូនអាចមើលលោកបានលោកទៅបាទបើកភ្លើងចឹងលោកសាកមើលទៅណាបាទបាទនេះមិនមែនជាបាទវាខ្វាយអញ្ចឹងបាទវាដូចជាទូរស័ព្ទយើងអញ្ចឹងបាទបងអាចដាក់កាក់យើងមកបាទឡើយដាក់កាក់ចូលបាទញ៉ែចេញអញ្ចឹងបងដាក់មេដែកមួយមកបាទបងដាក់មេដែកមកបាទដាក់ទូរស័ព្ទមួយទៀតអត់ចេញទេហើយទូរស័ព្ទមួយទៀតបាទក៏អត់ចេញដែរបងដាក់កាក់ចូលមកឡើយជាមើលយើងដាក់កាក់ចូលបាទញ៉ែចេញ
បាទគឺយើងកាត់ផ្ដាច់បានទាំងអស់បាទរលងសញ្ញាមួយដែលយើងមើលមិនឃើញគឺយើងកាត់ផ្ដាច់បានទាំងអស់បាទចឹងកាក់នេះអស់ចាណាបាទហើយនេះជាឧបករណ៍ដែលយើងគាត់ថាវាមិនមែនជាឧបករណ៍ដែលយើងវាឡាត់អីដែលយើងអាចបញ្ជាបាននេះខ្ញុំគិតថាគូក្បាលខ្ញុំក៏មិនអាចបញ្ជារបស់នឹងបានដែរបាទចាំមួយទៀតយើងមានម៉ាស៊ីនពិសោធន៍បាទម៉ាស៊ីនលេខបាទម៉ាស៊ីនពិសោធន៍ហ្នឹងយើងអាចពិសោធន៍បានបាទខ្ញុំចង់ធ្វើតេស្តទៅនឹងមួយទៀតដើម្បីឲ្យបងប្អូនយើងគាត់អស់ចិត្តបាទអញ្ចឹងដើម្បីបញ្ជាក់ថាឧបករណ៍ដែលយើងតេស្តនេះពិតប្រាកដអត់ខ្ញុំចង់ធ្វើតេស្តផ្លែឈើបាទនេះអញ្ចឹងបាទបាទបាទតោះបងលោកគ្រូចង់ដាក់ផ្លែឈើមួយណាទាំងអស់ហ្នឹងតែប្រាំងម៉ៃជូបងបាទបាទចឹងចឹងតោះខ្ញុំសូមបញ្ជាក់ថាបងប្អូនអាចធ្វើអម្បាញ់មិញដោយអម្បាញ់មិញហ្នឹងធ្វើបានជួយបងប្អូនច្រើនសម្រាប់ជាមួយស្ត្រីមេផ្ទះដែលគាត់ទៅទិញម្ហូបអាហារណាបាទបើមិនជឿខ្ញុំក៏អាចយកទៅពិសោធន៍បានខ្លួនឯងមិនគួរនឹងបដិសេធនៅអ្វីដែលខ្ញុំបាននិយាយទេបងប្អូនអាចពិសោធន៍សិនចាំបើពិសោធន៍ឃើញចាំផ្ញើរូបភាពនឹងឲ្យខ្ញុំមើលផងថាតើខ្ញុំធ្វើនឹងវាពិតអត់ឬក៏មិនពិតណាបាទខ្ញុំមិនអាមិនបានសន្និដ្ឋានថាផ្លែឈើនេះមានអីទេប៉ុន្តែបងប្អូនមួយចំនួននៅក្នុងទីក្រុងភ្នំពេញក៏ដោយនៅតាមទីយន្តបណ្ឌក៏ដោយបើយើងគិតទៅបងប្អូនក៏អាចយល់ថាផ្លែឈើនេះមកពីស្រុកគេបាទអញ្ចឹងដើម្បីទុកឲ្យបានយូរថ្ងៃនេះដោយយើងបន្លែយើងសុកយើងអញ្ចឹងណាបាទកាន់ពីព្រឹកទុកដល់ល្ងាចសពូនអស់ហើយបាទបាទដូចជាបន្លែស្អីស្អីរបស់យើងហ្នឹងបើមិនយើងមែនទេជាធម្មជាតិរបស់យើងកាត់តែពីព្រឹកទុកតែល្ងាចតិចយើងស្លលេងបានហើយមែនទេបងបាទចុះរបស់នេះវាឆ្លងកាត់ប្រមាណប្រទេសមកដល់យើងណាយ៉ាងគេដាក់ស្អីខ្លះបាទអញ្ចឹងយើងអត់ដឹងទេអញ្ចឹងកាលណាពេលខ្លះយើងញ៉ាំទៅវាមានបញ្ហាដែរបាទបាទអញ្ចឹងយើងអាចពិសោធន៍នឹងឧបករណ៍នេះបានកាលណាវាតាក់ទងជាមួយនឹងសារធាតុគីមីឬមួយគេហៅថាញ៉ាំទៅវាខូចសុខភាពចាំមើលណាបើញ៉ាំទៅខូចសុខភាពយើងលើកឡើងមកបើសិនជាវាចូលបានន័យថាមានសារធាតុគីមីហើយបាទបាទដូចជាព្រីភ្លើងដែរបាទហើយបើបងប្អូនមិនជឿទេក៏បងប្អូនអាចញ៉ាំទៅបាទឬក៏បងប្អូនមិនជឿថាធ្វើបែបនេះជាសញ្ញាគ្រោះថ្នាក់ទេបងប្អូនលូកព្រីភ្លើងទៅបាទលោកតើមានអត់អត់ថាអីទេហើយលោកឲ្យថតឲ្យខ្ញុំមើលផងពីពេលពេលហ្នឹងចឹងបានន័យថាមានគីមីហើយចឹងបាទចឹងមានគីមីចឹងចឹងអ្វីដែលយើងល្អមែនដែរបងបងបើចង់ដឹងថាតើវាអត់គីមីហ៎បាទដូចជាក្រូចយើងក៏អត់ដឹងដែរសន្និដ្ឋានថាមិនដឹងទេមិនដឹងទេមែនទេបាទបាទផ្លែសេរីផ្លែនេះយើងមិនដឹងទេមកឆ្លងកាត់ឆ្នាំប្រទេសយើងមិនដឹងទេណាបាទប៉ុន្តែអ្វីដែលយើងអាចពិសោធន៍បានបាទជីកណាំវ៉ាណាបាទបាទចេកនេះចេកខ្មែរយើងបាទចេកខ្មែរខ្ញុំគិតថាគេដាក់គីមីទេរបស់ហ្នឹងឥឡូវយើងដកក្រូចចេញដកទាំងបាយជូរបាទដកទាំងណាបាទបងប្អូនមើលខ្ញុំដាក់ចុងឲ្យស្មើគ្នាចេះបងប្អូនអ្នកអាចបញ្ជាក់បានណាមិនមែនបឈរទេណាក៏យើងថាដាក់លោបឈរទេវាងើបឥឡូវដាក់សយំទៀតណាបាទណាបាទណាប៉ុណ្ណឹងបាទបាទចឹងមកនៅតែចេកខ្មែរយើងអត់មានប្រើបាទមានសារធាតុកាលណាអត់មានសារធាតុគីមីមានន័យថាអញ្ចឹងបាទបងប្អូនអាចពិសោធន៍បានបាទអញ្ចឹងដែរឧបករណ៍នេះមិនមែនត្រឹមតែជួយយើងអីបោះអីទេប៉ុន្តែវាអាចពិសោធន៍បានទាំងអស់បាទ
បាទនិយាយដល់ការពិសោធន៍អញ្ចឹងបងប្អូនយើងទៅផ្សារហ្នឹងកាន់អង្គតែនពេញផ្សារអាចដែរដល់ថ្ងៃបើសិនជាបងប្អូនហ្នឹងអង្គទៅធ្វើហើយនេះធ្វើចេះទៅបាទបាទប៉ុន្តែហ្នឹងជឿមិនជឿមិនដឹងទេបើដែរគេធ្វើប៉ុណ្ណឹងទៅដាក់ហ្នឹងក្នុងកាបូបទៅបាទមុនទិញគេឆ្វាច់អញ្ចឹងមកធ្វើមកដាក់មកបាទយើងទៅលក់ទៅលក់មកអញ្ចឹងមកបាទបាទបងដាក់ទៀងបាយជូរចូលបើឥឡូវចេកអត់ចូលទេដាក់មកដាក់បាទហ្នឹងហើយបាទចេកដាក់ហ្នឹងហើយចាំមើលយើងដាក់ទៀងបាយជូរចូលឆ្ងាយពេកអត់ទេបងអត់ទេអត់ទេវាកំពុងទាញព្រោះដោយសារអីវាអត់មានកម្លាំងព្រោះដោយសារខ្ញុំអត់បានប៉ះដៃទេបាទបាទព្រោះដោយសារវាទប់ទល់ជាមួយគ្នាហ្នឹងហើយនេះឲ្យចុងស្មើគ្នាបាទអាហ្នឹងឥឡូវចេកហើយនឹងទៀងបាយជូរមិញវានេះហើយឥឡូវបើយើងដាក់កាក់វិញវាអាចញែកចេញវិញគ្រូអឺតាក់តងជាមួយនឹងគឺអាចដែរព្រោះដោយសារអីវាតាក់តងជាមួយនឹងអានេះអុកស៊ីតកម្មបាទចំណាយើងញ៉ាំទៅវាអាចឆ្លាយទៅជាគីមីច្រើនមហារីកបាទអញ្ចឹងកាក់យើងក៏អាចជួយទប់ទល់អានឹងដែរបាទបើឡើយចង់ដឹងថាកាក់ប្រកាយអត់ឡើយនេះខ្ញុំចង់បន្ថែមកាក់ពីលើនឹងមួយបាទបាទជាមួយនេះខ្ញុំដាក់ឲ្យសិនណាបងបាទព្រោះដោយសារអីយើងអានេះវាយូរបន្តិចព្រោះសារតែយើងពេលយើងមានជាតិដែរបាទបងដាក់មកអញ្ចឹងឥឡូវមិញដាក់ទៀងបាយជូរវាមានជាតិគីមីបានន័យថាដងអង្គតែននេះគឺរត់ចូលឥឡូវយើងដាក់កាក់សាក់មើលតែវាញែកចេញបាទអានេះយើងតាក់ទងសុខភាពបាទចាប់ដាំញែកហើយទៅហើយខ្វាច់អស់លីងមួយទៀតយើងប្រើរបស់នេះមិញថាយើងខ្លាចពជាបាទខ្ញុំសុំដកនេះសិនយើងធ្វើមួយមួយបាទបងដាក់ចេកអត់រត់ចូលទេអញ្ចឹងយើងបន្ថែមទឹកបាយជូរចូលបាទបាទអញ្ចឹងបានន័យថាទឹកចេកអត់មានជាតិគីមីទឹកបាយជូរមានជាតិគីមីបានន័យថាអង្គតែនរត់ចូលឥឡូវយើងដាក់កាក់មើលកាក់នឹងអាចកម្ចាត់អាជាតិនឹងចេញបានអត់ញ៉ែចេញពីព្រោះនៅពេលដែលយើងញ៉ាំសារធាតុគីមីច្រើនវាធ្វើឲ្យយើងអុកស៊ីតកម្មបាទវាអត់សុខខ្លួនប៉ុន្តែគ្រាន់តែបញ្ជាក់ជូនបងប្អូនថានេះមិនមែនឲ្យបងប្អូនយកទៅកាត់គីមីអីឲ្យវាច្រើនទៅលុបទេវាគួរតែអាចយល់ដឹងដែរបាទបាទគ្រាន់តែថាវាជួយឲ្យដែរវាជាធម្មពលមួយដែលជួយយើងក៏ប៉ុន្តែមានពេលខ្លះយើងមិនគួរនឹងដឹងថាមានហើយយើងថាញ៉ាំដាក់អីទេនឹងមិនគួរដែរបាទគាត់ថាទីមួយគាត់ជួយទប់មកតែយើងរៀកយើងអីហ្នឹងធ្វើមិនឲ្យយើងអស់កម្លាំងបាទបាទហើយមួយទៀតក៏យើងអាចយកកាក់ហ្នឹងទៅដាក់ខាងក្រោមមានន័យថាយើងដូចជាទឹកនេះខ្ញុំបានមើលដែរទឹកនេះល្អបាទពីព្រោះមាន pH មានអីចឹងណាបាទល្អទឹកនេះអញ្ចឹងបើសិនជាយើងបាក់កាក់នឹងចូលយើងដាក់ពីលើអញ្ចឹងក៏វាជួយអ៊ីយ៉ុងដែរបាទវាបំបែករូបធាតុអ៊ីយ៉ុងទឹកហ្នឹងឲ្យវាកាន់តែល្អដែរបាទបាទដាក់អញ្ចឹងទៅអញ្ចឹងទឹកហ្នឹងក៏កាន់តែពិសេសពិសាដែរវាកាន់តែបន្សុទ្ធណាបាទអញ្ចឹងមកនឹងទៅវាជួយឲ្យទឹកហ្នឹងមានធម៌ពុលដែលយើងញ៉ាំទៅក៏វាជួយយើងបានមួយចំនួនដែរអញ្ចឹងខ្ញុំឃើញឈ្មោះដាក់ត្រៃភពឯងបាទត្រៃដាជាបាទត្រៃភពដាជាបាទត្រៃភពមិនបានលោកគ្រូដាក់ឈ្មោះអញ្ចឹង
ថ្ងៃភពតេជះនេះខ្ញុំចង់រំលឹកទៅដល់បុព្វបុរសយើងពីសម័យមហានគរមកបាទដែលគាត់បានធ្វើជាវត្ថុសម្រាប់ធ្វើជាអីឲ្យយើងណាបាទដើម្បីឲ្យយើងបានទទួលនៅអ្វីមួយដែលពិសេសពិសាលើហ្នឹងមានន័យថាថ្មយើងពីដើមជាប្រទេសអ្នកមានបាទអញ្ចឹងលោកតែតែយើងដឹងថាសម័យមហានគរយើងយើងរុងរឿងសบายខ្លាំងអញ្ចឹងបើយើងធ្វើត្រៃភពដាក់ចេះនេះគឺមានន័យថាភពរបស់ទាំងអស់កណាវាមកជុំគ្នានៅក្នុង3ហ្នឹងវានឹងផ្ដល់ថាពលអីមួយបាទដោយឧទាហរណ៍ថាមានភពព្រះអាទិត្យតែច័ន្ទឬក៏ភពអីមួយទៀតចូលមកហ្នឹងគឺវាមានថាពលហើយធ្វើឲ្យមនុស្សយើងមានថាពលបាទអញ្ចឹងពាក់ព័ន្ធទៅនឹងលោហៈធាតុមុនយើងចាប់ផ្ដើមកម្មវិធីហ្នឹងលោកគ្រូឈូសឲ្យខ្ញុំមើលនេះបាទចំណុចហ្នឹងមិនដែរលោកគ្រូឈូសឆូតណាឆូតបាទពេលឆូតហ្នឹងកាលតែខ្ញុំឆូតហ្នឹងគឺវាភ្លឺហ៎បាទបាទនេះអានេះយើងនិយាយឆូតហ្នឹងបាទសាក់ដល់យើងយកអីមកឆូតអីផ្សេងនេះកាមេរ៉ាចាប់ឲ្យបាទអានេះយើងឆូតមុនហ្នឹងវាអស់ហើយបាទអញ្ចឹងយើងឆូតកន្លែងថ្មីនេះវាភ្លឺយ៉ាអូបាទឃើញហ៎បាទន័យថាយើងឆូតចឹងមកវាចេញលាត់សសអញ្ចឹងណាបាទភ្លឺខ្លាំងណាបើដល់ពេលទុកមកស្ទុះមិញហ្នឹងក៏វាបាត់អស់តែអានេះអាចឆូតមុននេះបាទបាទចំណុចហ្នឹងលោកគ្រូចង់បានន័យថាអឺតកតងជាមួយកណាលោហៈធាតុច្រើនគឺវាជួយមានន័យថាវាមានបញ្ហាមានចောင်းនិយាយថាវានឹងជួយឲ្យអាស្នាមអីហ្នឹងវាលះបាត់ដោយសារវាលោហៈធាតុផ្សេងផ្សេងគ្នាវាបញ្ចូលគ្នាអញ្ចឹងបើយើងនិយាយថាដូចជាសម្រិតរបស់ខ្មែរយើងអញ្ចឹងបាទភាគច្រើនបើសម្រិតមែនតើហ្នឹងគេយកមកកោសអញ្ចឹងណាកោសមកទទួលទៅវាខ្មៅវិញហើយអូបាទអញ្ចឹងបាទខ្ញុំចង់បញ្ជាក់អញ្ចឹងណាអាហ្នឹងដោយសត្វបជីវដែលថាអាលាត់ស្លាប់អាលាត់ស្បែកឲ្យវាលិតឲ្យបាត់វិញហ្នឹងបាទបាទបាទវាអញ្ចឹងបាទវាអញ្ចឹងណាកន្លែងនេះខ្ញុំចង់បញ្ជាក់ថាអានេះដែលយើងកោសនៅក្នុងមុនកម្មវិធីយើងកោសមុនណាបាទបាទហ្នឹងហើយដល់ពេលកន្លែងនេះយើងមិញយើងកោសមិញបាទអញ្ចឹងនេះមើលណាបាទនេះអានេះកោសតែតើយើងຕົករៀងយូរដែរបានស្នាមហ្នឹងវានេះវិញតែហ្នឹងឯងផាល់ជាមកនិយាយមិញហ្នឹងផាល់ជាច្រើនទីដែរទៅកោះនេះតែបានកោះណាហ្នឹងអាហ្នឹងគឺលោហៈធាតុដែលលាយចូលគ្នាបានអញ្ចឹងប៉ុន្តែកដាលដែលបងមើលហ្នឹងឃើញហ៎ដែលយើងកោះនោះបាទអាផ្សេងវាយើងកោះហ្នឹងចឹងនេះវគ្គមុនហ្នឹងយើងលុបតិចតែបើដាក់អញ្ចឹងវាបានទៅកាលណាសម្រិតគឺបែបឡងបាទយើងពីសម្រិតណាបាទកណ្ដាសម្រាប់ដែលសតមិនសតហើយយើងដូចខាងមុខនេះមួយទៀតនេះកាមេរ៉ាចាំមួយទៀតខាងមុខបាទមុនហ្នឹងក៏ខ្ញុំកោសដែរបាទអញ្ចឹងដល់ឥឡូវខ្ញុំកោសទៀតនេះបងឃើញទេភ្លឺអញ្ចឹងណាបាទបានមកស្ទូទៀតបាត់ហើយនេះពេលកោសអញ្ចឹងវាបីដូចជាសម្រាប់ដែលយើងបានធ្វើពីសម័យមុនមកនេះថាសម្រាប់សម្រាប់ដែលបានຕົកហ្នឹងគឺអញ្ចឹងដូចអញ្ចឹងមានន័យថាកៈនេះគឺលោកគ្រូបានផ្សំពីលោហៈធាតុបាទបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូពិសោធន៍ម៉ាស៊ីនលើកមុនដែលលោកគ្រូធ្លាប់បានបង្ហាញខ្ញុំបងចាំបងអ្នកដាក់ឲ្យគាត់ដាក់ analysis ទៅបាត់បងមានតំតំទៅបោះទៅហើយពូនយ៉ាប៉មីпопробуй. Становись, его будет. Так, Мэзин, говоришь? Да. О! Я чуть маху делал, мог ты там.
синий поле. Да. Очень синий. Это масса. 3.5 метра у него. Да. 3 метра кава. Да. А для очень сильного мужчины. Пиметр. Пиметр спортсмен. Пиметр спортсмен. Very energetic. Normal for women. Normal for. Срай. Да. Нормал. Мой метр кала. Мой метр срай, мой метр кала. Мен, гуд, гуд кондишн, пиме. Мой метр кала, ту мач. Посмотри, очень сильно. У этого сильнее, чем у этого. Тот сильнее. Да. Под кубичкой есть. Когда я будем сам. Он молитва, после молитвы ты еще раз попробуй. Ага. តែចឹងលោកគ្រូវគ្គមុនយើងថតក្រៅផ្លូវការលោកគ្រូបានពិសោធន៍អីខ្ញុំមើលឃើញថាយកម៉ាស៊ីននេះមកដាក់ចិត្តព្រីភ្លើងហើយយើងយកនៃកាក់ហ្នឹងមកដាក់ចិត្តគឺវាកាត់បន្ថយជាតិបាទជួយសកម្មហ្នឹង
អាហ្នឹងវាសុខសកម្មយើងបាទអាហ្នឹងបើសិនជាក្នុងវាសាហ្នឹងគេហៅថា EMF បាទបាទ EMF ហ្នឹងវាតកតោជាមួយនឹងចរន្តភ្លើងដល់អគ្គិសនីបាទអញ្ចឹងក៏ចង់និយាយបងប្អូនដែរកាលណាបងប្អូនស្ថិតនៅក្នុងអ្នកខ្លះមិនគួរទេខ្ញុំឃើញប្រទេសខ្មែរយើងមានរឿងមួយដែលមិនគួរដែរដូចជាគេដាក់បង្គោលភ្លើងអគ្គិសនីតាមផ្លូវហ្នឹងសត្វតែយើងរំលោភចង់បានទៅមុខណាបាទក្រោមមកក្រោមចរន្តភ្លើងណាបាទបាទក៏គួរថ្នាក់ណាបាទមិនគួរទេហ្នឹងហើយបាទมันចំណេញដល់យើងដើម្បីថាឈ្នះគេបង្ហាញអំពីផលិតផលរបស់យើងប៉ុន្តែអ្វីដែលយើងមកទទួលវិញគឺតកតងជាមួយនឹងតកតងហៅថាសុខភាពណាបាទបាទជួនកាលក៏អាចអាយុខ្លីដែរយាយអស់អញ្ចឹងការដែលយើងប្រើប្រាស់ភ្លើងនៅក្នុងផ្ទះហ្នឹងក៏អាចប៉ះពាល់ខ្លះដែរប៉ះពាល់បាទបាទនេះយកជាព្រីភ្លើងអញ្ចឹងបាទបាទពូនៅក្នុងភ្លើងវាមាននៅក្នុងហ្នឹងពូគាត់តែយើងបិទកុំឲ្យវាចូលនៅក្នុងនេះទេពូខ្សែភ្លើងវាចូលតោះតែយើងដកពីនេះមកបាទយើងអាចដកបើយើងចង់ដឹងចង់ដកឲ្យពីនោះមកបាទអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងទៅគេហៅថាហ្នឹងគេហៅថា EMF ហ្នឹងតកតងជាមួយនឹងចរន្តអគ្គិសនីបាទអញ្ចឹងបងអាចជួយកម្មតិចទេបាទនេះអពនេះរបស់ប្រទេសឆៃណាចិនដែលគេធ្វើលក់ឬក៏មកពីស្រុកណាយកដឹងទេណាបាទអូខេធ្វើអាហ្នឹងដែរបាទគេធ្វើដូចគ្នាពិភពលោកគេរោដូចគ្នាបាទអញ្ចឹងនៅពេលដែលគេរោអាហ្នឹងទៅគឺពេលដែលគេរោអាហ្នឹងគេតែធ្វើលក់ឲ្យយើងគេប្រាប់ថាអាហ្នឹងវាកាត់វិសុខសកម្មកាត់អីចឹងណាបាទអញ្ចឹងយើងកុំវាស់ពីខាងក្រោមពីជំហៀងឯងយើងគ្រាន់តែយកមកដាក់ចុងនេះអញ្ចឹងយើងពិសោធន៍បាទឃើញទេរបស់គេមុន2000ជាងវាចុះដែរបាទនេះចុះបាទបាទហេវាចុះបាទហ៎បាទ2000ជាងវាចុះនៅក្នុងសល់5600ហេដល់យើងដកចេញវាលោតលេខឡើងវិញចឹងយើងសាករបស់យើងកាក់របស់យើងបាទបានមើលតើមើលសិនណាលេខលោតថយចុះបាទថយបាទពោលតើយូរតិចបានវាថយបាទបងដែលសារដែលវាមកភ្លៀងវាអត់ចាត់បាច់បាទបាទបាទហើយបាទចូលដល់សូនហើយហើយយើងបាត់ណាកណ្ដឹងពេលបច្ចេកទេសកាត់ឲ្យកាត់ញាប់តិចទេបាទទៅយូរបន្តិចបានវាបាត់មើលដែរចុះហើយថយបាទចុះដល់30
យើងពិសោធន៍វគ្គមុនដូចចុះដល់0 0បាន0ចូលវាសូនសូន33ចាក់សោសូនចាំកាន់ប៉ុណ្្នេះទេណាខ្ញុំមើលខាងនេះអត់ឃើញបាទជួបបងនេះសល់សល់4បាទនេះអស់ហើយ2បាទ1 0 0 0បាទអញ្ចឹងបានន័យថាកាក់នេះខ្លាំងណានេះ0ហ្នឹងណាបាទបាទនៅពេលយើងដកកាក់ចេញគឺបាទនេះចំនួនលេខហ្នឹងវាលោតឡើងវិញអញ្ចឹងយើងយកកាក់របស់គេបាទនេះរបស់គេរបស់ចិនហើយរបស់ចិននឹងរបស់ខាងណាខ្ញុំអត់ដឹងទេគឺទៅតែប៉ុណ្្នឹងវាអត់បានទេគាត់ណាអត់ស្មានដូចរបស់យើងទេរបស់យើងចុះចុះអស់ណាអត់បាទបាទខ្ញុំអត់ថាយើងនេះទៅអត់បាទបាទអញ្ចឹងអរគុណណាស់យើងពិសោធន៍មើលឃើញទាំងអស់គ្នាបាទដូច្នេះកាក់នេះឃើញថាអស់ចាខ្លាំងណាស់ក្រៅពីជួយដល់សុខភាពហើយនឹងកាត់យើងអាចវាស់ស្ទង់ទៅលើផ្លែឈើមួយចំនួនដើម្បីដឹងថាមានជាតិគីមីអត់ហ្នឹងក៏វាអាចជួយកាត់បន្ថយនៅជាតិវិទ្យុសកម្មមួយចំនួនពាក់ព័ន្ធទៅនឹងព្រីភ្លើងហើយនឹងទូរស័ព្ទលោកគ្រូណាបាទចំណុចនេះលោកគ្រូមានអីអន្តរាគមន៍បន្ថែមមកខ្ញុំតាមពិតទៅខ្ញុំចង់ឲ្យបងប្អូនយើងដែលបច្ចុប្បន្ននេះវាតកតងជាមួយនឹងទូរស័ព្ទក៏ថាសូម្បីតែខ្ញុំក៏ប្រើទូរស័ព្ទដែរបាទអត់អត់បានទេចេះបាទអត់អត់បានទេរងហើយបច្ចុប្បន្នបាទអញ្ចឹងក្នុងការដែលយើងប្រើប្រាស់ទូរស័ព្ទនេះយើងជៀសមិនផុតទេពីគ្រឿងអេឡិចត្រូនិកបាទហើយមួយទៀតយើងរងថ្ងៃបើយើងទៅរស់នៅកន្លែងណាដែលអត់អគ្គិសនីក៏យើងពិបាកដែរបាទបាទអញ្ចឹងយើងគិតមិនផុតទេរបស់ហ្នឹងទោះតែយើងទៅនៅព្រៃភ្នំក៏យើងចង់បានពន្លឺសូឡាដែរបាទអញ្ចឹងអ្វីដែលបុព្វបុរសខ្មែរយើងដែលលោកធ្លាប់គិតឲ្យលោកចង់ដឹងថាមានន័យថាយើងចង់ឲ្យថាតទៅមុខទៀតហ្នឹងឲ្យខ្មែរយើងមានអាយុវែងបាទបាទជាពិសេសលោកអ៊ុកសានដែលមានប្រជជនដល់ទៅ100ជាងហ្នឹងបាទលោកតែងតែមានពពួកសម្រាប់ពពួកអីហ្នឹងបាទលោហៈធាតុហ្នឹងគេតែតែនៅចិត្តលោកអញ្ចឹងកាលណាដែលនៅហ្នឹងគឺមានន័យថាទី1ជួយកាត់បន្ថយគេថាកាលណាបើសិនជាយើងមិនមានសញ្ញាអាក្រក់ណាមួយនៅក្នុងខ្លួនមានន័យថាយើងមិនឈឺទេបាទអញ្ចឹងបើសិនជាយើងមិនឈឺហើយមនុស្សយើងជាធម្មតាកាលណាតែមនុស្សយើងមិនឈឺហើយគេងលក់ស្កប់ធម្មតាហ្នឹងមានន័យថាអាយុវែងហើយបាទបូកផ្សំនឹងចំណីអាហាររបស់យើងទៅក៏វាអាយុវែងណាបាទអញ្ចឹងបើសិនជាបងប្អូនដែលយើងមានបញ្ហាដែលមានចង់និយាយថាគេងមិនស្កប់បងប្អូនអាចទី1ខ្ញុំមិនមែននិយាយអំពីការឡង់សេរបស់នេះទេបងប្អូនអាច
គេហ្នឹងតើបងប្អូនអាចយកជាក្បិតកត្រៃអីយកទៅដាក់លើក្បាលទៅនេះតើបើសិនជាមិនចាំបាច់ទិញដល់កាក់នេះក៏បានដែរបាទក្រុមបងប្អូនក៏អាចមានគេថាគេងលក់បានដែរបាទប៉ុន្តែគាត់ថាយើងមិនអាចដាក់ក្បិតកត្រៃទៅតាមគេបានពីព្រោះយើងកាលយើងទៅចូលជួបគេដាក់ក្បិតកត្រៃទៅវាមិនកើតថាវាតែប៉ុណ្្នឹងទេតែបើដាក់កើតគួរតែដាក់ទៅបាទបាទល្អដែរព្រោះដោយសារអីឲ្យតែលោហៈធាតុច្រើនផ្សេងបញ្ចូលគ្នានោះបាទបងប្អូនឲ្យដាក់បានខ្ញុំនិយាយរួមទៅវគ្គមុនខ្ញុំបានបញ្ជាក់ម្សានៅខ្ញុំស្រឡាញ់របស់នឹងបើធ្វើពីមុនអត់មានបតោងអញ្ចឹងឯងគ្រូណែបាទឥឡូវនេះយើងមានបតោងអាចពាក់ជាមួយកកពាក់នឹងកកបានហើយខ្សែពាក់ហ្នឹងមិនចាំបាច់តែមាសទេបាទអំបោះក៏យើងពាក់បានផ្លាទីនក៏យើងពាក់បានបាទប៉ុន្តែហ្នឹងចែហើយកាក់ហ្នឹងមួយណាល្អជាងគ្រូពាក់ចែពាក់ខ្នាយមួយណាល្អជាងព្រោះឃើញគេនិយមខ្នាយច្រើនបាទខ្នាយក៏ពាក់បានដែរប៉ុន្តែថនថាទី1វាមានធម៌ពុអក្រក់បាទខ្នាយបាទអញ្ចឹងដូចជានេះមករបស់ច្រើនណាវាតកតងខ្នាយបាទបាទនេះបាទជាកូនបាទអញ្ចឹងគេពាក់បានបាទមិនមានអីពាក់បានទេគឺចង់ស្រឡាញ់គេពាក់ទៅក៏ប៉ុន្តែបងប្អូនអាចយល់ថាកាលណាយើងពាក់ទៅវារបស់នេះវាមានរឿងច្រើនបាទបាទកាលតែនេះដូចជាព្រះអង្គចន្ទមនីដូចលោកមានសង្ឃមានធរណិកាដែរបាទថាគួរដែរបងប្អូនអាចគិតពិចារណាអញ្ចឹងថាព្រះអង្គបានលើកឡើងថាខ្នាយពីមុនវាប្រកែមែនបាទបាទពូកែក៏ប៉ុន្តែអាប្រកែនោះយើងគិតថាមួយមួយហ្នឹងបើប្រកែគេមិនឲ្យយើងទេបាទហើយយើងគិតប៉ុណ្ណាគិតងាយវិញណាបងបាទបាទរបស់នេះប្រកែមែនគេមិនយកមកលក់ឲ្យយើងទេគេទុកខ្លួនគេបាទគេទុកខ្លួនគេហើយបាទគេមិនដាច់យកទៅថាឥឡូវខ្ញុំមានលៀបសំណាងខ្ញុំទៅប្រាប់គេថាងាយយកលៀបសំណាងឬក៏អូនឯងយកលៀបសំណាងខ្ញុំទៅខ្ញុំអត់ចង់បានមកមិនអាចទេមែនទេបងបាទត្រូវបាទជាជាក់ស្ដែងបងមិនអាចទេបាទរបស់ហ្នឹងវាអាចមានដែរវាយើងគិតថាពីមុនមកយើងមានថាអ្នកខ្លះគេមានជំនឿទៅគេល្អដែរប៉ុន្តែរបស់ដែលគេមានជំនឿហ្នឹងគេមិនដែរឲ្យយើងទេអញ្ចឹងរាល់ថ្ងៃបើយើងនិយាយអស់ទៅសបោតែរបស់ដែលយើងយកមកលក់ក្នុងទីផ្សារហ្នឹងបាទអញ្ចឹងការដែលយើងយកមកលក់ក្នុងទីផ្សារនេះដូចខ្ញុំជម្រាបនៅក្នុងវីដេអូមុនអញ្ចឹងហ៎បងបាទរបស់នេះពាក់បានតែពួកកុលសម្ព័ន្ធឯងខ្មែរយើងក៏គេរកឃើញដែរដូចជានៅលាងស្ពាននឹងមានដែរពពួកហ្នឹងប៉ុន្តែសម័យបុរេប្រវត្តិមុនប្រាសាទអង្គរយើងកើតឡើងមុនអង្គរយើងកើតឡើងទៀតបាទអញ្ចឹងគេអាចជីកលងបុរេប្រវត្តិហ្នឹងឃើញហើយឃើញហើយនៅក្នុងមនុស្សកាលពី2 3000ឆ្នាំមុន5000ឆ្នាំមុនហ្នឹងខ្មែរយើងនឹងមានបាទប៉ុន្តែគេចង់បញ្ជាក់ថាអ្នកដែលប្រើនេះគឺមានអំណាចថាអំពលមែនដោយសារអីគេអាចគ្រប់គ្រងព្រៃបានបាទហើយចុះសម័យនេះយើងទៅគ្រប់គ្រងអីយើងគ្រប់គ្រងសុខភាពឲ្យបានវាប្រសើរជាជាងបាទតែបើរបស់នេះប្រកែមែនគេមិនឲ្យយើងទេបាទតែប៉ុណ្ណឹងអញ្ចឹងខ្ញុំចង់ស្រាយឲ្យបងប្អូនថាបើរបស់ប្រកែមិនមាននៅលើដៃយើងទេរបស់ក្នុងលោកនេះទោះជាប្រកែក៏ប្រកែនៅក្នុងរឿងផ្សេងដែរបាទប្រកែនៅក្នុងរឿងផ្សេងអាហ្នឹងតែបើរបស់នេះប្រកែដល់សុខភាពបាទវាខុសគ្នាណាបាទបាទអញ្ចឹងខ្ញុំឃើញកាក់ហ្នឹងមាន2ប្រភេទនេះគ្រូមានទូចមាន3ហ្នឹង3ហ៎បាទណាមួយទៀតអូមាន3ប្រភេទបាទហ្នឹងយ៉ាងម៉េចនេះបានលោកគ្រូឆ្នៃដល់តែ3ប្រភេទដើម្បីតម្រូវការបងប្អូនយើងឬក៏យ៉ាងម៉េចដែរបាទលោកគ្រូបញ្យលមួយបាទក្នុងកាក់3ប្រភេទនេះគឺមានអត្ថប្រយោជន៍ផ្សេងគ្នាដូចជាកាក់ធំនេះ
មានន័យថាជួយយើងបាននៅក្នុងសັບសារសារពាងកាយរបស់យើងវាបានល្អមានន័យថាមានធម៌ពលល្អខ្ពស់បាទបាទទី1ទី2តកតងជាមួយនឹងបងប្អូនដឹងហើយថាយើងខ្មែរយើងបច្ចុប្បន្នយើងគិតថាមានមុនខ្មៅឬក៏មានស្អីរបស់ឲ្យដែលអាក្រក់ហ្នឹងមានន័យថាវានឹងអាចហើមកហោះមកចូលមកមិនដឹងខ្លួនទេបាទអញ្ចឹងយើងមិនដឹងថាអ្នកខ្លះគាត់នៅតាមផ្ទះហ្នឹងគាត់មានអ្នកចិត្តខាងឬក៏អីមួយយ៉ាងណាយើងមិនដឹងទេតែហ្នឹងវាសាច់រឿងរបស់ទៅអញ្ចឹងឬក៏អ្នកខ្លះនៅឆ្ងាយពីភូមិមួយទៅភូមិមួយទាំងអញ្ចឹងទៅថាហ្នឹងជាជំនឿថាគេធ្វើអីដាក់គ្នាអញ្ចឹងណាបាទបាទផាជាខ្ញុំនឹងសុំវគ្គក្រោយខ្ញុំនឹងបញ្ជាក់រឿងហ្នឹងមួយបងបាទបញ្ជាក់រឿងអំពើពន់ហ្នឹងណាបាទទី3នោះគឺតកតងជាមួយនឹងពេលណាដែលយើងប្រើកៈនេះគឺវាមានធម៌ពលគោចររបស់វាចម្ងាយឆ្ងាយរហូតដល់ទៅ600ម៉ែត្រ4ជ្រុងមានន័យថាជាងកន្លះគីឡូដីឆ្ងាយដែរបាទបើសិនជាយើងធ្វើអំពីកិច្ចការកណីអំពីលបឿនយើងរត់ឡានដែលយើងបើកលបឿន100នៅក្នុងកន្លះគីឡូដីអញ្ចឹងបើសិនជាមានឧបតិហេតុអីមួយកើតឡើងវានឹងកម្រកើតឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាខ្ញុំកំពុងតែបើកឡានសັບតែចៃដនបុគ្គលម្នាក់ទៀតគាត់អត់ទៅមានគ្រោះថ្នាក់ទេក៏ប៉ុន្តែមិនដឹងថាមានស្អីគាត់ដូចតែគាត់ឈោឈោគាត់នឹកឃើញអីមួយគាត់ដើរឆ្លងវឹងទៅបាទដើរឆ្លងវឹងទៅប៉ុន្តែនៅពេលដែលយើងពាក់កាក់នេះទៅកាក់នេះនៅក្នុងចម្ងាយគោចរឆ្ងាយនោះមានន័យថាអាចរុញឲ្យគាត់ដែរជួនកាលឲ្យគាត់ភ្ញាក់ថាចុំឯងដូចភ្លេចអីមួយអត់តន់ឆ្លងថ្នល់ឯងភ្ញាក់ដូចបងមានប្រសាសន៍អញ្ចឹងថាលោកគ្រូតាំងពីខ្ញុំពាក់ហ្នឹងទៅដូចជាចងចាំបានច្រើនបាទបាទនេះជារឿងហ្នឹងឯងអញ្ចឹងអាចជួយដល់មនុស្សជុំវិញដែលយើងអ្នកដែលមានហ្នឹងគឺអាចឲ្យភ្ញូចអារម្មណ៍គាត់មួយថាឯងកំដរឆ្លងដូចភ្លេចនេះត្រឡប់ទៅយើងគោះទៅផុតទៅអញ្ចឹងឧបតិហេតុដែលកើតសម្រាប់យើងហ្នឹងវាអត់មានដូចជាករណីដែលថាឧបតិហេតុឡានមកពីមុខទៅប៉ះគ្នាទៅអីគ្នាកាលណាវានៅក្នុងចម្ងាយគោចរចិត្តមកដល់យើងអ្នកហ្នឹងគាត់ងុយគេងឬក៏ងុកងុយប៉ុន្តែមកដល់យើងអាចនឹងធ្វើឲ្យអារម្មណ៍គាត់ចុំមានអារម្មណ៍ថាភ្ញាក់ទៅគាត់ស្លាប់គាត់គេចទៅដូចជួយដាស់សតិជួយដាស់សតិបាទហ្នឹងមានន័យថាធម៌ពលហ្នឹងឯងដែលជួយអញ្ចឹងកៈនេះទំហំនោះគឺវាទៅតាមហ្នឹងបាទអញ្ចឹងហ៎បាទបាទដល់ទូទៅវាការពារបានចម្ងាយប្រហែលម៉ែត្រទៅសម្រាប់យើងជិះម៉ូតូយើងជិះអីហ្នឹងតែបាទមួយទៀតនេះយើងសម្រាប់ប្រជាជនទូទៅហ្នឹងក៏យើងអាចប្រើបានទីទួយដែលมันមានលទ្ធភាពអីធំដុំហ្នឹងក៏យើងប្រើទៅអញ្ចឹងខ្ញុំមិនបង្ហាញថាតម្លៃថ្លៃធ្នូអីទេខ្ញុំគ្រាន់តែថាអ្វីដែលបានហ្នឹងគឺមានតកតងជាមួយអញ្ចឹងអាមកថាចាក់ទូចនេះចាក់ទូចនេះមានន័យថាយើងសម្រាប់យើងជិះម៉ូតូទៅអាមកយើងជិះម៉ូតូហ្នឹងក៏វាលបឿនទៅជួបគ្រោះថ្នាក់ហេតុការអីមួយក៏វាគេចទៅតកតងនៅជាមួយលបឿនណាបើយើងបើកលឿនវាលឿនហើយប៉ុន្តែវាក៏ពិជាតាមនឹងទៅប៉ុន្តែមួយទៀតនេះដូចជាសម្រាប់ក្មេងៗទូចទូចអីដែលគាត់អាសាដើរទៅជុំកាលគាត់ញ៉ាំទៅភេកខ្លះយើងអត់ដឹងថាអបតហេតុណាកើតឡើងសម្រាប់គាត់ឬក៏មនុស្សចាស់ឬអីយ៉ាងណាបាទពាក់ទៅអាចក៏រឹងមាំដែរបាទມັນធ្វើឲ្យគាត់នឹងភ្លេចភ្លាំងឬក៏ធ្វើផែប្រការណាមួយដើរទៅភ្លាត់អីអីទេយើងក៏អាចជួយអបតហេតុនៅក្នុងនោះដែរបាទបាទអញ្ចឹងអរគុណណាស់សម្រាប់ការបាទអរគុណដល់កិត្តិយសក៏ដូចជាការចែកលែករបស់លោកគ្រូនេះឃើញថាក្បោះក្បាយហើយវាមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងបាទបាទអញ្ចឹងខ្ញុំគិតថាលោកអ្នកស្ដាប់ហើយពិចារណាមើលទៅថាគួរតែមានរបស់នេះទុកនៅក្នុងផ្ទះមានរបស់នេះទុកនៅតាមខ្លួនឬក៏យ៉ាងណានឹងស្រេចតែការ
សម្រាប់ចិត្តរបស់លោកអ្នកទៅចោះហើយមួយទៀតពាក់ព័ន្ធនឹងការពាក់ខ្នាយពាក់ចែបើលោកអ្នកគិតថាពាក់ទៅវាមានអត្ថប្រយោជន៍ជួយការពាររឿងនេះរឿងនោះបានក៏លោកអ្នកពាក់ទៅប៉ុន្តែបើលោកអ្នកគិតថាអេកៈនេះដូចជារឿងល្អដែរអាចពាក់កៈក៏ពាក់បានណាលោកគ្រូណាបាទអញ្ចឹងជាចុងក្រោយនេះលោកគ្រូមានពាក្យពេចន៍អីត្រូវតាមផ្ញើដែរបាទសូមអញ្ជើញបាទអរគុណដល់ជាពិសេសគឺបងមានន័យថាខ្ញុំអរគុណមែនទែនដែលបងបានជួបគ្នាបាទច្រើនដងដែរបាទហើយអ្វីដែលខ្ញុំចង់ជម្រាបដល់បងប្អូនខ្មែរទាំងអស់ថាខ្ញុំនឹងព្យាយាមធ្វើរបស់នេះឲ្យមានតម្លៃមួយឲ្យបងប្អូនអាចប្រើបានទូទាំងប្រទេសទាំងអស់គ្នាបាទនឹងឲ្យតម្លៃមួយឲ្យល្អព្រោះលេសាអីយើងនឹងក៏បានប្រើតែសិតតែប្រើធនធានខ្ពស់ខ្ពស់ដើម្បីធ្វើបាទអញ្ចឹងអ្វីដែលខ្ញុំនេះខ្ញុំមិនមែនចង់ឲ្យមកជឿលើខ្ញុំទេអ្វីដែលសម្ដីដែលខ្ញុំបាននិយាយប្រមាណតាក់ទងជាមួយនឹងព្រះអង្គចន្ទមុនីក្ដីជាមួយនឹងអ្នកដតីក្ដីសូមបងប្អូនពិចារណាមួយបងប្អូនអាចពិចារណាហើយចាំបងប្អូនវិនិច្ឆ័យថាតើប៉ិតមិនប៉ិតបើមិនប៉ិតបងប្អូនអាចស្រាវជ្រាវបន្ថែមសិនមុននឹងបងប្អូនគិតថាកម្មវិធីណាមួយដែលជាកម្មវិធីអត់ប្រយោជន៍ឬក៏កម្មវិធីណាមួយជាការជាកម្មវិធីដែលបានចែកដំណេកដល់បងប្អូននោះសូមបងប្អូនទទូចឲ្យបងប្អូនគួរតែរក្សានៅសិល5បើសិនជាបងប្អូនរក្សាបាននៅសិល5បងប្អូនគិតថាកម្មវិធីមួយចំនួននោះអាចជាបញ្ញាដល់យើងដែរបាទកាលណាដែលយើងរក្សានៅសិល5បានមានន័យថាយើងបានមើលឃើញផ្លូវត្រូវមួយដែលយើងមិនបានឃើញមនុស្សដតីជាគេហៅថាជាសត្រូវទេបាទឈាមខ្មែរដូចគ្នាគឺជាមិត្តគឺជាបងប្អូនអញ្ចឹងខ្ញុំសូមជូនបងប្អូនឲ្យធ្វើម៉េចឲ្យរក្សាឲ្យបាននៅសិលនេះសិលនេះសំខាន់ណាស់បាទដើម្បីឲ្យបងប្អូនទទួលបានគេហៅថាធ្វើអីក៏ដោយបងប្អូនអាចជឿដោយបញ្ញាមិនមែនធ្វើអ្វីដែលកើតឡើងហ្នឹងគាត់តែខ្ញុំបាននិយាយបែបនេះបងប្អូនក៏គិតថាវាជារឿងផ្សេងជាផលប្រយោជន៍របស់ខ្ញុំប៉ុន្តែផលប្រយោជន៍ជារួមនោះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាគឺបងប្អូនស្វែងយល់ដោយបញ្ញាតែប៉ុណ្្នឹងឯងអរគុណលោកគ្រូខ្លាំងណាស់ជាចុងបញ្ចប់នេះខ្ញុំសូមអរគុណដល់បងដែលបានចំណាយពេលវេលានិងក្រុមការងារទាំងអស់គ្នាបានមកកាន់ធ្វើបទសិភាមកកាន់ខ្ញុំទៅមកធ្វើបទសិភានេះបាទខ្ញុំមិនមានអីដែលជាថាវិការទេបាទហ្នឹងហើយសុំទោសខ្ញុំមិនមានជាថាវិការជូនដើម្បីជាការឈ្នួលឡៃឈ្នួលទេប៉ុន្តែអ្វីដែលខ្ញុំមានគឺខ្ញុំសុំជូនកាក់នេះដល់កាន់ក្រុមការងាររបស់បងដែលមានគ្នាចូលរួមហ្នឹងគឺខ្ញុំសុំជូនម្នាក់មួយបាទបាទអរគុណគ្រូខ្ញុំណាស់បាទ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 ជូនពរលោកគ្រូមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចហើយជូនបុណ្យធ្វើសល់លោកគ្រូផងណាបាទសាធុបាទអញ្ចឹងជើញក្រុមការងារយើងមកទទួលកម្មម្នាក់មួយបាទបាទអរគុណនេះយកទៅជូនម្ដាយឲ្យគាត់បាទបាទបាទអរគុណបាទអរគុណដែរណាបងបងបងបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់កម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមចំណូសូមអរគុណសូមជម្រាបលា